ភិបាលគណៈគ្រប់គ្រងបុគ្គលិកសារិយានិងនិស្សិតជ័យលិភីទទួលបាននូវពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយបាទជួមមកឲ្យអង្គពិធីទាំងមូលខ្ញុំបាទសូមគោរពអញ្ជើញសម្តេចអគ្គមហាសេនាបតីតេជោមេត្តាមានប្រសាសន៍សំណេះសំណាលនិងផ្ដល់ជាអនុសាសន៍ដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពអរគុណនិងអរគុណខ្ញុំបកការណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះរាជគុណព្រះសង្ឃគ្រប់ព្រះអង្គហើយឥដាមលោកជំទាវអស់លោកលោកស្រីអ្នកកញ្ញាថ្ងៃនេះគឺដើមសប្តាហ៍ហើយក៏ជាដើមខែតែយើងតែខ្ញុំនិយាយនៅនេះថ្ងៃមុនថាថ្ងៃ31ខែកុម្ភៈឥឡូវនេះគឺតែថ្ងៃ2ខែមីនាក៏វាចំថ្ងៃទី31ខែកុម្ភៈដែរបើសិនយើងចាប់ផ្ដើមជាមួយនឹងការមកចែកជូនសញ្ញាបត្រសម្រាប់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបចំនួន1589នាក់ដែលជាសមិទ្ធផលថ្មីមួយទៀតសម្រាប់សង្គមជាតិរបស់យើងអមមិញឯដំឡើងលឿនបានធ្វើរបាយការណ៍ពាក់ព័ន្ធជាមួយនឹងវឌ្ឍនភាពនៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបដែលខ្ញុំគណៈខ្ញុំសូមយកឱកាសនេះថ្លែងនូវការកោតសរសើរចំពោះវឌ្ឍនភាពទាំងឡាយដែលសាកលវិទ្យាល័យនេះទទួលបានក្នុងរយៈពេលកន្លងទៅការពិនិត្យការស្ដាប់ដែលយកចិត្តទុកដាក់អមមិញនេះឃើញថាសាកលវិទ្យាល័យបានរៀបចំប្រព័ន្ធនៃការរៀនសូត្រដែលឈានឆ្ពោះទៅរកដំណាក់កាលថ្មីគឺប្រព័ន្ធបច្ចេកព័ត៌មានវិទ្យាដែលតាក់ទងជាមួយនឹងសភាពការវិវត្តប្រែប្រួលនៅក្នុងសេដ្ឋកិច្ចពិភពលោករបស់យើងខ្ញុំក៏ដែរខ្ញុំក៏សូមយកឱកាសនេះដើម្បីថ្លែងនូវការកោតសរសើរចំពោះនិស្សិតជ័យលាភីទាំងអស់នៅគ្រប់កម្រិតតែក្រុមនោះមានបរិញ្ញាបត្ររងចំនួន270នាក់បរិញ្ញាបត្រ1156នាក់បរិញ្ញាបត្រជាន់ខ្ពស់158នាក់និងថ្នាក់បណ្ឌិតចំនួន5នាក់ដែលជ័យលាភីទាំងអស់នឹងទទួលសញ្ញាបត្រនៅថ្ងៃនេះប៉ុន្តែអ្វីដែលខ្ញុំប្រកាសណាខ្ញុំនៅតែបន្តនិយាយទាំងស្ថាប័នក៏ដូចជាបុគ្គលម្នាក់ម្នាក់នៅការខិតខំនិយាយពីសកលវិទ្យាល័យគឺនិយាយពីការខិតខំបន្តពង្រឹងគុណភាពនៃវិស័យនៃការសិក្សារបស់យើងតាមរយៈការស្រាវជ្រាវតាមរយៈការរៀបចំធ្វើទំនើបកម្មនៃប្រព័ន្ធអប់រំនៃប្រព័ន្ធបណ្ដុះបណ្ដាលក៏ដូចជាមធ្យោបាយសម្ភារៈសម្រាប់ការបណ្ដុះបណ្ដាលក្នុងនោះកត្តាដែលមិនអាចខ្វះបានគឺបណ្ដាសាស្ត្រាចារ្យដែលមានបទពិសោធន៍នៅក្នុងការបង្រៀនវាច្បាស់ណាស់ថាប្រសិនបើយើងពុំមានសាស្ត្រាចារ្យដែលល្អហើយដែលមានសមត្ថភាពគ្រប់គ្រាន់ដើម្បីនឹងបង្រៀននោះទេនិស្សិតដែលទទួលបាននៅការបណ្ដុះបណ្ដាលនោះនៅការស្ដាប់ឧទ្ទេសនីយរបស់គ្រូនោះខមិនទទួលបានពេញលេញនៅទូដែរក៏ប៉ុន្តែវាក៏ចំណុះទៅលើនិស្សិតខ្លួនឯងតល់ប
បើទោះបីជាគ្រូប៉ាកែប៉ុណ្ណាក៏ដោយតែបើសិស្សមិនប៉ាកែទេគឺច្បាស់ជាទៅមិនរួចតត្រែលណាវាក៏ចំណុះទៅលើសិស្សខ្លួនឯងនិស្សិតខ្លួនឯងប៉ុន្តែប្រសិនបើនិស្សិតនោះប៉ាកែបើទោះបីថាសាស្ត្រាចារ្យនោះអន់បន្តិចក៏ប៉ុន្តែតាមរយៈការស្រាវជ្រាវរបស់ខ្លួនគឺនៅតែប្រឡាកាសឲ្យនិស្សិតនោះបានឈានឡើងព្រោះតាមធម្មតានៅថ្នាក់ឧត្តមសិក្សាឬក្រៅឧត្តមសិក្សានិស្សិតច្រើនធ្វើការស្រាវជ្រាវដោយខ្លួនឯងជាសំខាន់ជាសំខាន់យើងត្រូវបន្តការខិតខំដើម្បីពង្រឹងស្ថាប័នអប់រំរបស់យើងបន្តទៅទៀតក្នុងនឹងក្រសួងអប់រំយុវជននិងកីឡាដាក់ចេញនៅគោលដៅសម្រាប់ទាំងគ្រឹះស្ថានសិក្សារបស់រដ្ឋនិងគ្រឹះស្ថានសិក្សារបស់ឯកជនគុណភាពអប់រំត្រូវតែជាគោលដៅស្នូលដែលជាគោលដៅអតិភិបនិងក៏ជាគោលដៅចុងក្រោយនៃការខិតខំប្រឹងប្រែងទាំងអស់ដើម្បីធ្វើឲ្យវិស័យអប់រំរបស់យើងនិយាយជារួមនិងនិយាយដោយឡែកគឺសកលវិទ្យាល័យនេះទទួលបាននៅប្រសិទ្ធភាពក្នុងការបណ្ដុះបណ្ដាលសម្រាប់និស្សិតជ័យលាភីនៅថ្ងៃនេះថ្ងៃនេះមិនមែនជាទីបញ្ចប់នៃការសិក្សារបស់យើងនោះទេទោះបីថាមានថ្នាក់បណ្ឌិតមានបរិញ្ញាបត្រជាន់ខ្ពស់ក៏ដោយចុះក៏ប៉ុន្តែសូមរំលឹកថាការសិក្សាត្រូវធ្វើពេញមួយជីវិតតរាបណានៅមានដង្ហើមចេញចូលគឺត្រូវតែបន្តការសិក្សារឿងនេះមិនអាចត្រឹមថាមានសញ្ញាបត្របណ្ឌិតឬមានសញ្ញាបត្របរិញ្ញាបត្រជាន់ខ្ពស់ហើយបែរជាពឹងទ្រូងដោយមិនព្រមធ្វើការវិវត្តខ្លួនឲ្យតំកាឲ្យតន់ទៅនឹងសម័យកាលនៃការរីកចម្រើនចំណុចនេះវាមិនមែនគ្រាន់តែពឹងអាស្រ័យទៅលើនិស្សិតរបស់យើងដែលរៀននៅតាមសកលវិទ្យាល័យនោះទេក៏ប៉ុន្តែសូម្បីតែមេដឹកនាំប្រទេសនៅថ្នាក់នេះឬថ្នាក់នោះមេដឹកនាំគ្រប់ជាន់ថ្នាក់នៅគ្រប់កម្រិតទាមទារនូវការរៀនសូត្រខ្លាំងសម្បើមណាស់ហើយជាងនេះទៅទៀតក្នុងសភាពការវិវត្តថ្មីថ្មីនៃពិភពលោកដែលពោពេញទៅដោយជំភាពជ្រួលច្បល់អំពីទិសមកខាងគឺពហុពលពហុភាគីនិយមនិងទិសមកខាងទៀតគឺឯកពលនិងតែការកំពៀននិយមតែឈ្មោះទៅរកស្ថានភាពប្រទៀងប្រទួងគ្នាដល់ស្រួចស្រាននាំទៅដល់ចំនួនសង្គ្រាបពាណិជ្ជកម្មនិងរៀលដាលទៅដល់បញ្ហានយោបាយថែមទៀតដូច្នេះវាទាមទារនៅការបង្កើតឲ្យយើងធ្វើការស្រាវជ្រាវជាប់ជាប្រចាំនិងតាមដានឲ្យជាប់នៅបណ្ដាញព័ត៌មានរាប់ទាំងនៅពេលនេះពាក់ព័ន្ធជាមួយនឹងបញ្ហាជំងឺថ្មីថ្មីគ្រោះមហន្តរាយដែលបានកើតឡើងនៅលើពិភពលោកនេះស្មុគស្មាញខ្លាំងណាស់ដូច្នេះមិនអាចឲ្យយើងធ្វើការបង្កើតកតើតាមរយៈសញ្ញាបត្រមួយយកទៅជួចោលនៅអញ្ចឹងនោះទេប៉ុន្តែអ្វីក៏ដោយប្រសិទ្ធភាពគឺជាបញ្ហាសំខាន់យុទ្ធសាស្ត្រចតុកោណ
មុំចុងក្រោយរបស់វាចំណាក់តាក់ទិនជាមួយនឹងចំណុចរបស់វាគឺប្រសិទ្ធភាពហើយអ្វីដែលខ្ញុំបាននិយាយអំបញ្ញមិញខ្ញុំបានខ្ញុំបាននិយាយអំបញ្ញមិញគោលដៅនៃវិស័យអប់រំរបស់យើងគឺចុងក្រោយគឺគុណភាពហើយគុណភាពនោះសំដៅទៅរកបញ្ហាអវយវ័យទាំងអស់បង្កើតនៅប្រសិទ្ធភាពនៃដំណើរការមួយដ៏វែងឆ្ងាយក្នុងជីវិតរបស់យើងក៏ដូចជាដំណើរការមួយដ៏វែងឆ្ងាយសម្រាប់អភិវឌ្ឍក្រុមគ្រួសារសង្គមជាតិនិងសង្គមជាតិរបស់យើងខ្ញុំបកណាខ្ញុំក៏សូមយកឱកាសនេះថ្លែងអំណរគុណចំពោះសកលវិទ្យាល័យដែលបានផ្តល់អាហារូបករណ៍ឲ្យខ្ញុំបកណាខ្ញុំរយៈពេលកន្លងទៅដែលផ្តល់លទ្ធភាពឲ្យខ្ញុំបកណាខ្ញុំបានផ្តល់ជូនចំនួនទៅដល់និស្សិតក្រីក្រក្នុងនោះសរុបពីឆ្នាំ2003-2004រហូតមកដល់2019-2020នេះសកលវិទ្យាល័យបានផ្តល់ឲ្យខ្ញុំបកណាខ្ញុំរហូតដល់1,253កន្លែងតែនេះជាចំនួនមួយហើយប្រហែលជាអាចមាននិស្សិតមួយចំនួនដែលបញ្ចប់ការសិក្សាមកគ្រៀនមកទទួលសញ្ញាបត្រនៅថ្ងៃនេះផងដែរជាទូទៅខ្ញុំបកណ្ណាខ្ញុំទទួលឆ្នាំនេះគឺទទួលបានទៅដល់3,707កន្លែងដែលពីគ្រឹះស្ថានសិក្សាទាំងអស់ទាំងរដ្ឋទាំងឯកជនដែលផ្ដល់ឲ្យនិស្សិតជាង3000អ្នក3700អ្នកសម្រាប់ការរៀនសូត្រតាមរយៈអាហារូបករណ៍នេះហើយជាមួយគ្នានេះការឧបត្ថម្ភរបស់ខ្ញុំបកណ្ណាខ្ញុំក៏នៅតែបន្តដែលសង្ឃឹមថានិស្សិតដែលទទួលបាននៅការឧបត្ថម្ភនេះនឹងបន្តដំណើរទៅមុខជាមួយគ្នាតទៅទៀតគឺប៉ុន្តែសូមសួរបញ្ជាក់ឡើងវិញថាទទួលនឹងទទួលបានទៀងទាត់ទេអា2លានរៀលនឹងក៏2តោនទៀងទាត់ព្រោះចំណុចនេះក៏ជាចំណុចតែយើងត្រូវទៅតាមដានពីនិតមើលព្រោះថាឆាប់សប្តាហ៍ថ្ងៃនេះក្នុងមួយខែដូចជាត្រូវផ្ដល់សម្រាប់មកខែគឺមានកមានដល់5សកលវិទ្យាល័យប៉ុន្តែ5សកលវិទ្យាល័យទៅអង្គការសហព័ន្ធអឺរ៉ុបតែមិន2លានរៀលទេ5លានរៀលឆ្លង5លានរៀលក៏មួយតោនហើយក៏2តោនបើអញ្ចឹងយើងគិតទៅវាប្រហែលជា1000ដុល្លារក្នុងមួយខែហើយសម្រាប់សកលវិទ្យាល័យតទៅទៀតគឺសរុបទាំងអស់យើងចំណាយប្រហែលជាជាង5000ដុល្លារក្នុងមួយខែសម្រាប់ផ្ដល់ជំនួយឧបត្ថម្ភសម្រាប់និស្សិតក្រីក្ររបស់យើងឲ្យទទួលបាននៅការអប់រំទទួលការសិក្សាផងដែរអរគុណដែលអាយរ៉ាំលោកទីមកចូលរួមទាំងថ្ងៃនេះហ
ហើយខ្ញុំគិតថាជាមួយនឹងសារដែលខ្ញុំជម្រាបខ្ញុំបណ្ដាខ្ញុំជម្រាបជូនតកតងជាមួយពង្រឹងស្ថាប័ននេះក៏ដូចជាសម្រាប់ជ័យលាភីដែលទទួលសញ្ញាបត្រថាត្រូវបន្តការខិតខំអនុញ្ញាតឲ្យខ្ញុំយកវេទិកាខ្ញុំកណ្ដាលខ្ញុំយកវេទិកានេះនៅដើមខែក៏ដូចជានៅក្នុងចុងណែដើមអាទិត្យធ្វើជាសារធ្វើជាបញ្ហាយកធ្វើជាចំណុចខ្លះដើម្បីជម្រាបជូនប្រជាពលរដ្ឋរបស់យើងទី1តកិនជាមួយនឹងបញ្ហាការប្រជុំអាស៊ានអាមេរិកចំណុចនេះគឺជាចំណុចដែលគេបានដឹងរួចហើយប៉ុន្តែមួយចំនួនអាចនឹងមិនទាន់ដឹងការគ្រោងដើមនោះគឺការប្រជុំអាស៊ានអាមេរិកនឹងត្រូវធ្វើនៅក្នុងថ្ងៃទី14ខែមីនានេះក៏ប៉ុន្តែក្នុងសភាពការដល់ពុះគញ្ជ្រោលនៃបញ្ហាតកិនជាមួយនឹងរឿងវីរុសកូវីដ-19ថ្មីតែមានឈ្មោះថ្មីថា COVID-19 នេះតម្រូវឲ្យមានការលើកពេលដោយប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំចំណុចនេះបានធ្វើការវិភាគវាយតម្លៃមួយចំនួនថាយ៉ាងដូចនេះយ៉ាងដូចនោះក៏ប៉ុន្តែបញ្ហានេះមានតែសហរដ្ឋអាមេរិកមួយគត់ហើយក៏មានតែប្រធានាធិបតីអាមេរិកនិងសហការីរបស់ពួកគាត់តែប៉ុណ្ណោះដែលមានលទ្ធភាពនឹងបញ្ចេញព័ត៌មានថាមកពីមូលហេតុអីហើយមូលហេតុសំខាន់សំខាន់នៅទីនេះគឺសហរដ្ឋអាមេរិកបានលើកអំពីការប្រយុទ្ធប្រឆាំងជាមួយទប់ស្កាត់ជាមួយនឹងការរីករាលដាលនៃ COVID-19 ដោយចូលចាត់តាំងអនុប្រធានាធិបតី Mike Pence ទទួលបន្ទុកជាប្រធាននៃគេថាដោះស្រាយបញ្ហា COVID-19 នេះក៏ប៉ុន្តែមនុស្សមួយចំនួនផ្សេងទៀតក៏បានវិភាគថាបញ្ហាសហរដ្ឋអាមេរិកលើកឡើងអំពីបញ្ហាការផ្អាកការប្រជុំអាស៊ានអាមេរិកនេះមានមូលហេតុមួយចំនួនផ្សេងទៀតក្រៅពីមូលហេតុនៃ COVID-19 ទី1ក្នុងចំណុចថែមទៀតនេះរួមមានការមិនទៅចូលរួមនៃការប្រជុំរបស់ប្រធានាធិបតីហ្វីលីពីនដូចតទេដែលមានប្រជាជនជាង100លាននាក់ប្រធានាធិបតីឥណ្ឌូនេស៊ីដែលមានប្រជាជនជិត300លាននាក់និងម៉ាឡេស៊ីគឺទៅមិនបានទេតាំងពីមហាធីរឥឡូវនេះគឺមាននាយករដ្ឋមន្ត្រីថ្មីដែលស្ថិតនៅក្នុងស្ថានភាពប្រទីងប្រទង់គ្រានៅឡើយបើទោះបីជានាយករដ្ឋមន្ត្រីថ្មីនេះស្បាត់ចូលកាន់តំណែងពីម្សិលមិញក៏ប៉ុន្តែរឿងនេះវាហាក់ដូចជាមិនតាន់ចប់ទេអញ្ចឹងស្ថានភាពដែលប្រធានាធិបតីហ្វីលីពីនប្រធានាធិបតីឥណ្ឌូនេស៊ីនិងបន្ថែមទៅដោយម៉ាឡេស៊ីមួយទៀតតំណាងឲ្យប្រជាជនជាងពាក់កណ្ដាលនៃប្រជាជនអាស៊ានបានទៅចូលរួមប្រជុំអាចជាបញ្ហាមូលហេតុមួយក្នុងចំណោមមូលហេតុនៃការលុបចោលការប្រជុំគេថាផាលើកពេលនៃការប្រជុំរវាងអាស៊ាននិងសហរដ្ឋអាមេរិក
នេះគឺជាចំណុចដែលអ្នកវិភាគមួយចំនួនត្រូវបានលើកឡើងក៏ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំនៅតែយល់ថាមូលហេតុទី1ស្ដីអំពីការប្រយុទ្ធនឹង COVID-19 គឺជាមូលហេតុចម្បងដែលនាំឈ្មោះទៅរកការផាកនេះសិនព្រោះជួបគ្នានៅពេលក្រោយក៏វាមិនទាន់យឺតពេលដែរប្រសិនបើត្រូវការចង់ជួបព្រោះអាមេរិកក៏បានឲ្យតម្លៃខ្ពស់ទៅលើសារៈសំខាន់នៃទំនាក់ទំនងរវាងអាមេរិកនិងអាស៊ានដែរដោយសារតែសហរដ្ឋអាមេរិកជាពិសេសលោកប្រធានាធិបតីដូណាល់ត្រាំគឺបានខកខានមិនបានចូលរួមការប្រជុំអាស៊ានរហូតទៅដល់ក្រៅពី2017នៅម៉ាឡេឡា2018នៅឯសិង្ហបុរីគឺបញ្ជូនអនុប្រធានាធិបតីមៃកផេនមកចូលរួមបន្ទាប់ទៅនៅទីក្រុងបាងកកគឺការប្រជុំបញ្ជូនទីប្រឹក្សាសន្តិសុខដល់ពួកអាស៊ានបានមើលឃើញថាដោយសារទីប្រឹក្សាសន្តិសុខមិនសមហេតុសមផលថ្នាក់កម្រិតដែលត្រូវអង្គុយជាមួយប្រមុខរដ្ឋថាភិបាលអាស៊ាននោះទេដូច្នេះអាស៊ានបានបង្កើតឲ្យមានយន្តការត្រយការយន្តការត្រយការមួយដើម្បីឲ្យជួបជាមួយទីប្រឹក្សាសន្តិសុខរូបនេះដែលតំណាងដែលជាបេសកជនរបស់ប្រធានាធិបតីដូណាល់ត្រាំត្រយការនេះរួមមានប្រធានបច្ចុប្បន្នពេលនោះគឺថៃអនាគតប្រធានគឺវៀតណាមនៅពេលនោះឥឡូវគឺប្រធានហើយនឹងអ្នកសម្របសម្រួលគឺឡាវចឹងតែ3អ្នកនេះទេដែលបានជួបជាមួយនឹងណែអាស៊ានហើយជាមួយនឹងតំណាងអាមេរិកដោយខាងអាស៊ានគឺយន្តការត្រូវការចូលរួមប្រជុំជាមួយនឹងបេសកជនពិសេសរបស់អាមេរិកហើយបើយោងទៅលើប្រក្រតីទិននៃការបោះឆ្នោតនៅសហរដ្ឋអាមេរិកបានសេចក្តីថាសហរដ្ឋអាមេរិកមិនបានចូលរួមប្រជុំពេញលេញជាមួយអាស៊ានរយៈពេល3ឆ្នាំជាប់គ្នាបានសេចក្តីថា2018គឺមិនមែនប្រធានាធិបតីទេ2019គឺក៏មិនមែនប្រធានាធិបតីដែរដល់2020នេះគឺជាពេលប្រជុំអាស៊ានក៏ជាពេលវេលាបោះឆ្នោតនៅអាមេរិកនោះនៅអាមេរិកដូច្នេះ3ឆ្នាំជាប់គ្នានៃការដែលអាមេរិកមិនបានចូលរួមប្រជុំជាមួយអាស៊ានចាត់ទុកថាគឺនយោបាយរបស់សហរដ្ឋអាមេរិកមកលើអាស៊ានគឺហាក់ដូចជាស្រាលចំណុចនេះហើយគឺជាចំណុចដែលអាមេរិកមិនមែនមិនយកចិត្តទុកដាក់ទេប្រធានាធិបតីដូណាល់ត្រាំបានសរសេរលិខិតទៅកាន់ប្រមុខរដ្ឋថាភិបាលតាមប្រទេសនេះអញ្ជើញឲ្យមានការប្រជុំហើយក៏បានស្រុះស្រួលពេលវេលាក
ក៏ប៉ុន្តែវាបានកើតនៅជំងឺអាកូវីដ19នេះគឺតម្រូវឲ្យមិនមែនក្រន់តែប្រទេសទាំងនោះអាប្រទេសអាមេរិកទេប្រទេសទាំងអស់នៅលើពិភពលោកនេះមានបញ្ហាច្រើនណាស់ដែលឥឡូវនេះសូម្បីតែតំណាក់តំណងរវាងមនុស្សនិងមនុស្សរវាងប្រមុខរដ្ឋនិងប្រមុខរដ្ឋរវាងនាយករដ្ឋមន្ត្រីដែលធ្លាប់ធ្វើទស្សនកិច្ចនៅនេះនៅនោះគឺទៅជាផ្អាកទៅជាផ្អាកទស្សនកិច្ចនេះគឺជារឿងដែលគួរត្រូវមើលឃើញប៉ុន្តែគឺប្រធានាធិបតីអាមេរិកដូណាល់ត្រាំទៅទស្សនកិច្ចនៅឥណ្ឌាទស្សនកិច្ចទៅឥណ្ឌាប៉ុន្តែសភាពការនេះគឺមានតែអាមេរិកទេដែលអាចបកស្រាយបានហេតុអីបានជាខ្ញុំត្រូវនិយាយយ៉ាងដូចនេះព្រោះកាលពីពេលមុនខ្ញុំក៏បានប្រកាសអំពីការបរិច្ឆេទរបស់ខ្ញុំតែត្រូវធ្វើដំណើរចេញពីកម្ពុជានៅថ្ងៃទី12ខែមីនាហើយទៅដល់ Las Vegas ក៏នៅក្នុងថ្ងៃទី12ដែរដោយសារយើងខុសទៅគ្នា12ម៉ោងឯណោះចឹងទេហើយបន្តទៅខ្ញុំត្រូវខុសចេញទៅ Miami បញ្ចប់ថ្ងៃ16ខ្ញុំចាក់ចេញទៅ Cuba ប៉ុន្តែត្រូវចោះចតនៅ Miami សិនចឹងឥឡូវត្រូវលើកពេលទៅអស់លើកពេលទៅអស់ហើយកម្មវិធីដែលខ្ញុំលើកចេញរាប់ទាំងបុណ្យទលេនៅឯខេត្តបាត់ដំបងក៏ខ្ញុំត្រូវទៅចូលរួមវិញតែមុននេះប្រគល់ឲ្យសម្ដេចកលាហោមសខេនិងកម្មវិធីមួយចំនួននៅក្នុងប្រទេសក៏ត្រូវបានរៀបចំឡើងវិញដើម្បីធ្វើការនៅក្នុងប្រទេសរឿងនេះគឺជារឿងមួយដែលខ្ញុំក្រាន់តែរំលឹកថាក្រៅពីការវិភាគខ្ញុំក៏ចង់ចង្អុលបង្ហាញប្រាប់ទៅអ្នកវិភាគមួយចំនួនឲ្យបានយល់អំពីគោលបំណងរបស់សហរដ្ឋអាមេរិកចង់ពង្រឹងទំនាក់ទំនងរវាងអាមេរិកនិងអាស៊ាននេះគឺជាគោលដៅពិតជាគោលដៅពិតប៉ុន្តែអាកូវីដ19នេះវារំខានទៅដល់បញ្ហានោះមិនមែនបានសង្កេតថាអាមេរិកมันយកចិត្តទុកដាក់ក្នុងតំណែងតំណងភាពជាដៃគូជាមួយអាស៊ាននោះទេដូច្នេះសង្ឃឹមថាយើងអាចមានកុំឲ្យមានការផន់ច្រឡំក្នុងចំណោមអ្នកវិភាគរបស់យើងហើយខ្ញុំឃើញថាមានអាពីរនោះគឺវាវិភាគចេញនៅតាមស្អីណាវាមុនវាថាទៅជារឿងចេះរឿងចោះក៏ប៉ុន្តែខ្ញុំសូមជម្រាបអាទិត្យខ្ញុំកណ្ដាលខ្ញុំសូមជម្រាបអាទិត្យកន្លងទៅកាលពីដើមអាទិត្យកាលពីថ្ងៃទី24ខ្ញុំកណ្ដាលខ្ញុំពេលនោះពេលប្រជុំដាក់ផែនការសង្គ្រោះសេដ្ឋកិច្ចបណ្ដាលមកពី COVID 19នេះខ្ញុំកណ្ដាលខ្ញុំក៏បាននិយាយទៅដល់ផលប៉ះពាល់របស់វាអំពី COVID 19នេះហើយដោយសារតែបញ្ហាតាក់ទិនជាមួយនឹងព័ត៌មានពីកូឡាឡាពូអំពីបញ្ហាមនុស្សម្នាក់នៅលើកប៉ាល់មានជំងឺខ្ញុំក៏ដាខ្ញុំបាននិយាយទៅពេលនោះថាមានការប្រែប្រួលហើយចាប់ប្រើមានការប្រែប្រួលហើយនៅក្នុងប្រទេសម៉ាឡេស៊ីប៉ុន្តែហើយកិច្ចការផ្ទៃក្នុងប្រទេសដទៃយើងមិនលូកលាន់ទេយើងមិនលូកលាន់ទេក៏ប៉ុន្តែរឿងរ៉ាវពេញមួយអាទិត្យគឺពិតជាស្មុគស្មាញមិនដល់ស្មានមិនដល់
ម្សិលមិញនេះមានការស្បត់ចូលកាន់តំណែងនៅនាយករដ្ឋមន្ត្រីថ្មីក៏ប៉ុន្តែរឿងនេះហាក់ដូចជាមិនតន់ជាប់ទេដោយសារតែថានឹងត្រូវឆ្លងកាត់សភានៅក្នុងថ្ងៃទី9មីនាខាងមុខនេះប៉ុន្តែហាក់ដូចជាសញ្ញានៃការចេញមកតាមដងផ្លូវដើម្បីប្រឆាំងដើម្បីធ្វើបាតកម្មនោះក៏ចាប់ប្រាំហើយដែរយើងនឹងតាមដានលើបញ្ហានឹងទៅទៀតហើយសង្ឃឹមថាម៉ាឡេស៊ីនឹងមានស្ថិរភាពនឹងមានស្ថិរភាពឥឡូវបេក្ខជននាយករដ្ឋមន្ត្រីឡើងដល់3ហើយឡើងដល់3ហើយមហាធិរខ្លួនឯងអាន់វ៉ាហើយនឹងមូសេសាឌីនចឹងទេគឺម្ដងថាឥឡូវព្រះមហាក្សត្រតែងតាំងដោយព្រះរាជកិច្ចទៅលើនាយករដ្ឋមន្ត្រីនេះហើយសម្បត់ចូលកាត់តម្រៃទៀតអញ្ចឹងបើសិនទៅដល់សភាបោះឆ្នោតមិនគ្រប់ត្រតើទៅរឿងនេះទៅយ៉ាងម៉េចអញ្ចឹងចំណុចនេះគឺជាចំណុចដែលម៉ាឡេស៊ីនឹងប្រឈមនឹងការដោះស្រាយបញ្ហាមួយនេះដែលនេះខសុំ5ទៅឲ្យអ្នករដ្ឋីថាមិនមែនមានតែបញ្ហានៅកម្ពុជាទេគ្រប់ទៅប្រទេសទៅមានរឿងគ្រប់ទៅប្រទេសទៅមានរឿងនៅបាងកកក៏មានបញ្ហាបន្ទាប់ពីការរំលាយគណៈបកអនាគតថ្មីក៏មានទុះឡើងនៅបាតកម្មរាយប៉ាយតរេះរាយប៉ាយទៅដល់ហើយសង្ឃឹមថាអាយដាមប្រយុទ្ធច័ន្ទរាជានៅគ្រប់គ្រងបានសភាការនោះប៉ុន្តែចំណុចប្រទេសមួយមួយសត្វមានបញ្ហាប៉ុន្តែសម្រាប់ប្រទេសរបស់យើងរឿងមួយផ្សេងទៀតប្រទេសរបស់យើងគឺប្រទេសអនុវត្តច្បាប់ទៅប្រុសអត់មានតែទេអត់មានតកតងនៅរឿងនោះទេគឺរឿងអនុវត្តច្បាប់សតាតនៅទីនេះហើយនៅប្រទេសដតីគឺថាអ្នកឈ្នះទៅជាធ្វើបកប្រឆាំងអ្នកចាញ់ទៅជាធ្វើរដ្ឋាភិបាលអារឹងរឿងប៉ុន្តែអាស៊ានយើងមនុស្សដៃទេប៉ុន្តែខ្ញុំក៏តែចង្អុលបង្ហាញក៏ឲ្យមនុស្សមួយចំនួនចេះទៅបំភ្លៃថាកម្ពុជាមួយថ្ងៃវិបត្តិនយោបាយឥឡូវសូមនិយាយពីរឿងវិបត្តិនយោបាយសួរថាឥឡូវបើវិបត្តិនយោបាយស្រុកខ្មែរវានៅអញ្ចឹងទេបើវិបត្តិនយោបាយនោះវិបត្តិនយោបាយវាមានហើយអញ្ចឹងទេក៏គួរឲ្យអស់សំណើចដែរហើយមានអ្នកខ្លះក្រុមប្រវត្តិថ្ងៃនេះលើកឡើងចង់ឲ្យយើងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញទៀតពីចំណុចនៃការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញទី1សូមឲ្យធ្វើពីអា50បូក1ទៅអា2ភាគ3វិញអានេះឈួតទៅអីចេះណាដោយសារតែអា2ភាគ3នេះវាធ្វើការវាអត់កើតបានគេធ្វើវិសោធនកម្មពីអា2ភាគ3មកអា50បូក1នេះដើម្បីផ្ដល់ឱកាសឲ្យអ្នកឈ្នះដែលមានសម្លេងគ្រប់គ្រាន់បង្កើតរដ្ឋាភិបាលនោះគេមានលទ្ធភាពបង្កើតកាលពីមុននោះសូម្បីតែប្រជុំសភាអាអ្នកឈ្នះត្រូវទៅវអរិយចាញ់ព្រោះអីក៏រំ3ភាគ4ឯណោះក៏រំ3ភាគ4ស្មើនឹង85សម្លេង85អ្នកទៅប្រជុំបានទៅប្រជុំបាន
ដល់អនុម័តបកើតរដ្ឋាភិបាលរាជរដ្ឋាភិបាលត្រូវដោយសម្លេង2ភាគ3វាត្រូវ82នាក់ក្នុងនោះគណៈបកប្រជាជននៅឆ្នាំ98បាន64អាសនៈលើ120លើ121អញ្ចឹងយើងមានលទ្ធភាពបកើតរដ្ឋាភិបាលប៉ុន្តែអត់បកើតបានឆ្នាំ2003បានដល់73កៅអីនៅតែបកើតរដ្ឋាភិបាលអត់បានដូច្នេះបានក្រោយមកដើម្បីស្រួលឲ្យបងប្អូនអាចមានលទ្ធភាពនៅណាឈ្នះនៅក្នុងបកើតរដ្ឋាភិបាលទៅបកើតរដ្ឋាភិបាលយ៉ាងក៏ស្រុះស្រួលនិយាយរួមដែលខ្ញុំនិយាយថាអាមួយនោះសំណុកប្រើណាស់គឺគេថាខ្ញុំនឹងគឺអាយ៉ាយ៉ងរបស់នេះអាយ៉ងរបស់នោះប៉ុន្តែយើងខ្ញុំប្រើអាមួយនោះគឺស្រួលប្រើស្រួលប្រើហើយកែជួយកែរដ្ឋធម្មនុញ្ញតម្រង់ពេលដែលកែរដ្ឋធម្មនុញ្ញរួចហើយរដ្ឋាភិបាលឆ្នាំ2008រាជរដ្ឋាភិបាល2008រាជរដ្ឋាភិបាល2013និងរាជរដ្ឋាភិបាលឆ្នាំ2018គឺពុំមានការរៀបចំទេប៉ុន្តែរឿងវាចេះអាឆ្នាំ2008ក្រោយកែរដ្ឋធម្មនុញ្ញហើយកែរដ្ឋធម្មនុញ្ញ2006ពីអា2ភាគ3មក56កាលណាយើង73កៅអីលើ122លើ122អញ្ចឹងគិតជាភាគរយវាជា 60% យល់ណោះប៉ុន្តែយើងនៅបកើតរដ្ឋាភិបាលបាទតែវាចៃដន្យអីដល់ឆ្នាំ2008វាបែរជាផ្ទុយស្រឡះទៅវិញ2008គណៈបកប្រជាជនបានដល់90អាសនៈលើសពីអា2ភាគ3បាត់ទៅទៀតអញ្ចឹងវានៅសល់សម្លេងសល់សម្លេងទៅវិញ2008ដែលគណៈបកប្រជាជនទទួលបានរហូតទៅដល់90អាសនៈប៉ុន្តែទោះបី90អាសនៈស្អីក៏ដោយប៉ុន្តែសំខាន់បំផុតគឺ56គឺថាជារូបមន្តដ៏ស្រួលអេគេចង់ឲ្យកែទី2គេចង់ឲ្យកែត្រង់ចំណុចថាដាក់ជាអរិយណែគេហៅថានៅក្នុងរដ្ឋធម្មនុញ្ញតម្រង់ឲ្យមានទាយាទរបស់នាយករដ្ឋមន្ត្រីទៅវិញវាហួសអញ្ចឹងទៅខ្ញុំកំពុងតែឆ្ងល់កំពុងតែឆ្ងល់ថាគេមានចេតនាអីថាដាក់ក្នុងរដ្ឋធម្មនុញ្ញទៅណាអត់ពីអ្នកនេះធ្វើនាយករដ្ឋមន្ត្រីអ្នកមួយទៀតធ្វើនាយករដ្ឋមន្ត្រីឲ្យដាក់ក្នុងរដ្ឋធម្មនុញ្ញបើអញ្ចឹងប្រទេសនេះវាមិនមែនជាប្រទេសប្រជាធិបតេយ្យទេណាអត់ពីនាយករដ្ឋមន្ត្រីហ៊ុនសែនគេចង់សម្ដៅថាបើអត់ពីនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់ហ៊ុនម៉ាណែតទៅម្ដងទៅហីអានេះឈួតទេហើយសូមបីទៅព្រះមហាក្សត្រទូហងព្រះមហាក្សត្រប្រទេសកម្ពុជារបស់យើងគឺជារាជានិយមជ្រើសតាំងមិនមែនជាព្រះមហាក្សត្របើរាជានិយមជ្រើសតាំង
ព្រះមហាក្សត្រគ្មានបរិយាសិទ្ធតែងតាំងបរិយាយិទ្ធឲ្យឡើងគ្រងរាជ្យជំនួសទេខ្ញុំក៏ដាក់ខ្ញុំក៏បានបញ្ជាក់ថ្ងៃមុននៅក្នុងពេលស្រោចស្រពសគុណវេរីប្រគេនចំពោះសម្ដេចសង្ឃនាយករងទាំង3ព្រះអង្គក៏បានបញ្ជាក់អំពីបញ្ហានេះព្រះមហាក្សត្រត្រូវជឿតាំងដោយក្រុមប្រឹក្សារាជសម្បត្តិដែល3អ្នកចេញពីព្រឹទ្ធសភា3អ្នកចេញពីរដ្ឋសភា2ព្រះអង្គចេញពីគណៈសង្ឃនាយកទាំង2គណៈព្រះសង្ឃនាយកទាំង2គណៈព្រះសង្ឃរាជទាំង2គណៈនិងចេញពីនាយករដ្ឋមន្ត្រីដែលជាសមាជិកក្រុមប្រឹក្សារាជសម្បត្តិក្រុមប្រឹក្សារាជសម្បត្តិហើយប្រធានព្រឹទ្ធសភាគឺជាប្រធាននៃក្រុមប្រឹក្សារាជសម្បត្តិតែប៉ុណ្ណោះចឹងទេក្នុងចំណុចទៅនេះគឺជាចំណុចសូម្បីតែនៅក្នុងទិដ្ឋភាពតកតងនឹងបរិជាប្រទេសជប៉ុនមានសិទ្ធិតែងតាំងបរិជាយាតប្រទេសថៃមានសិទ្ធិតែងតាំងបរិជាសិទ្ធិតែងតាំងបរិជាយាតប្រទេសអង់គ្លេសមានសិទ្ធិតែងតាំងបរិជាយាតប្រទេសច្រើនណាស់នៅលើលោកប៉ុន្តែប្រទេសកម្ពុជាគឺជាប្រទេសដែលបរិជាមិនទទួលយកនៅបរិជាសិទ្ធិតែងតាំងទេនេះគឺជាបរិយាចម្រេះរបស់ប្រការណាបីដាសម្រាប់ព្រះរមសេនុព្រះបរមរតនកោតព្រះអង្គទ្រង់បោះហោះទៅសេខ្លួនឯងតម្រង់បើពាក្យថាសេខ្លួនឯងនៅកន្លែងនឹងតម្រង់ពាក្យថាព្រះមហាក្សត្រទ្រង់គ្រងរាជតែមិនកាន់អំណាចក៏ព្រះអង្គទ្រង់ទៅសេខ្លួនឯងទាំងអស់តេតិនទៅនឹងកថាខណ្ឌពាក់ព័ន្ធជាមួយនឹងបរិជាគឺបកូនណាបៃតាព្រះអង្គទៅសេខ្លួនឯងនៅកូរ៉េខាងជើងនៅរាជវាំងនៅបរិជាដំណាក់ឆាងសុហុននៅកូរ៉េខាងជើងកណ្ដោះរឹងតាមដល់ខ្ញុំកណ្ដោះខ្ញុំព្រោះកាលហ្នឹងបាននាំរដ្ឋធម្មនុញ្ញសេចក្តីព្រៀងរដ្ឋធម្មនុញ្ញពីភ្នំពេញធ្វើដំណើរទៅកាន់កូរ៉េខាងជើងពេលនោះដើម្បីឆ្លងប្រកូនណាហើយពេលនោះមានពីរទម្រង់ទម្រង់មួយគឺទម្រង់សាធារណរដ្ឋទម្រង់មួយទៀតគឺទម្រង់រាជានិយមប៉ុន្តែទៅដល់នោះគឺយើងបានព្រមព្រៀងគ្នាធ្វើរាជានិយមដល់ធ្វើរាជានិយមប្រកូនណាលោកតាព្រះមហាក្សត្រក្រុងរាជតែទ្រង់មិនកាន់អំណាចហើយថាព្រះមហាក្សត្រទ្រង់ជាព្រះប្រមុខរដ្ឋអស់មួយជីវិតណាព្រោះបញ្ហានេះក៏បង្ការទៅលើបញ្ហាតេតិនជាមួយនឹងរឿងការធ្វើរដ្ឋប្រហារដែលកើតចេញជាទម្លាប់ឆ្នាំ1970បដូរពីរាជានិយមទៅសាធារណរដ្ឋនិយមតាធិរតនយុគប៉ុន្តែមិនយល់អាអ្នកដែលមានគោលបំណងខ្ញុំបានស្ដាប់គេធ្វើអរែងគេបញ្ជូនតាមអាក្រុម Telegram ហើយគេយកអាសម្លេងហ្នឹងមកឲ្យថាធ្វើអាហ្នឹងទៅដាក់អាហ្នឹងនៅក្នុងរដ្ឋធម្មនុញ្ញបើអត់ពីអ្នកនេះធ្វើនយោបាយរដ្ឋមន្ត្រីអ្នកនេះធ្វើក្នុងពេលដែលនៅក្នុងរដ្ឋធម្មនុញ្ញបានចែងថាប្រសិនបើតំណែងនយោបាយរដ្ឋមន្ត្រីនៅទំនេរជាស្ថាពរគណៈរដ្ឋមន្ត្រីមួយ
នឹងត្រូវរៀបចំឡើងវិញតាមបែបបទនៃរដ្ឋធម្មនុញ្ញនេះប្រសិនបើជាការទំនេរម្ដងមកកើត្រូវតែងតាំងនាយករដ្ឋមន្ត្រីស្ដីទីគេចែងអញ្ចឹងអានេះចង់ចែងថាបើនាយករដ្ឋមន្ត្រីនេះហ៊ុនសែនឲ្យនៅទំនេរហើយគឺត្រូវតែទៅហ៊ុនម៉ាណែតឯណាណាអានេះឈួតទេអីប្រទេសនេះប្រទេសបោះឆ្នោតប៉ុន្តែវាសម្ដៅទៅរកការរឿងបញ្ហាអញ្ចឹងតាមបីនឹងវាយប្រហារមកលើខ្ញុំអញ្ចឹងទេអានឹងគ្រាន់ថាបញ្ជាក់ឲ្យត្រឡប់ទៅវិញទៅបាយស្ទើរភ្លើងណាស់ហើយបើមិនតាន់ចេះច្បាប់និងនីតិធម្មនុញ្ញទេទៅរៀនហើយអាចនឹងក្រមពក្សាធម្មនុញ្ញជួយបង្រៀនបានណាសមាជិកក្រមពក្សាធម្មនុញ្ញជួយបង្រៀនបានឬអ្នកច្បាប់ណាមួយចំនួនដែលជំនាញការរដ្ឋធម្មនុញ្ញឲ្យទៅសេវាមិនដែរអាណាក៏យកគេយករឿងបុគ្គលយកទៅដាក់ក្នុងរដ្ឋធម្មនុញ្ញទេបរិលគឺអត់ទេទេណាព្រោះគណៈរដ្ឋមន្ត្រីសាណាតែអាកពូលវាទៅហើយគឺអាក្រមនោះគឺទៅដែរគឺទៅដែរដោយការជាក់ស្ដែងមហាធិរគាត់លាលែងគណៈរដ្ឋមន្ត្រីគាត់ទាំងមូលអលាយតម្រងអលាយតម្រងហើយព្រះមហាក្សត្រទ្រង់តន់តែតែងតាំងមហាធិរជានាយករដ្ឋមន្ត្រីស្រីទីក្នុងពេលដែលសមាជិករដ្ឋាភិបាលគឺអស់ហើយលីងអញ្ចឹងបានជារដ្ឋមន្ត្រីសុខាភិបាលឃើញដែលថាប្រកាសអំពីអាកូណាចេញពីយើងទៅនេះបង្ហោះសារលាគ្រាបានតែគេថានៅនោះលាពុបបានតែគេថារដ្ឋមន្ត្រីទាំងអស់គឺអស់តំណែងទៅម្ដងអាហ្នឹងគឺជាទម្លាប់ជាទម្លាប់ចាំទៅក្រាន់តែជាការបញ្ជាក់ជូនទៅលើបញ្ហាដែលបតិចដើម្បីជៀសវាងការផន់ច្រឡំទី1គឺការផន់ច្រឡំទៅលើបញ្ហាការប្រជុំអាស៊ានអាមេរិកដែលអាចវិភាគចេះឬវិភាគចុះក៏ប៉ុន្តែខ្ញុំគ្រប់ត្រនឹងទៅលើរបស់ប្រធានរដ្ឋប្រៃត្រាំទៅលើការយកឱកាសនេះមិនថាគាត់មិនថាពួកយើងអាស៊ានទេមានកិច្ចការរវល់ដូចគ្នាទៅលើការគ្រប់គ្រងសភាពការតកតងជាមួយនឹងជំងឺនេះជាមួយនេះបើដែលរឿងហេតុផលដតីទៀតគឺប្រហែលជាមិនមែនជាហេតុផលដែលតម្រូវឲ្យមានការលើកទេព្រោះអាមេរិកក៏យល់ដែរការមិនអាចមានប្រធានរដ្ឋប្រៃចូលរួម3ដងជាប់គ្រានៅសិង្ហបុរីលើកទី1 2018 2017ប្រធានរដ្ឋប្រៃរាប់ចូលខ្លួនឯង2018អនុប្រធានរដ្ឋប្រៃ2019បេសកជនពិសេស2020គឺជាឆ្នាំបោះឆ្នោតនៅអាមេរិកជួនពេលគ្នានឹងការប្រជុំអាស៊ានអាមេរិកនៅឯប្រទេសវៀតណាមអញ្ចឹងទេ3ឆ្នាំជាប់គ្នាមិនមែនជារឿងលេងទេមិនមែនជារឿងលេងទេនៅក្នុងភាពជាដៃគូរវាងអាស៊ាននិងអាមេរិកនោះណាដូច្នេះអាមេរិកក៏ស្ទាត់ជំនាញទៅលើការគុតគូខាងនយោបាយតកតងនឹងភូមិសាស្ត្រនយោបាយនឹងថែមទៀតផងថែមទៀតផងអរិយក្រាន់តែបច្ចៈកុំឲ្យមានការវិភាគទៅច្រើនហួសអាចនឹងទេវិភាគចិត្តទៅវិភាគទៅប៉ិនវិភាគខ្លះគឺថាមកពីលោកហ៊ុនសែនបានគេអត់ប្រជុំ
អាចង្រៃជេរីចិត្តចុះបើចុះគេឲ្យតម្លៃខ្ពស់ណាស់ដល់ហ៊ុនសែនបានសង្កេតថាអាស៊ានអាចហ៊ុនសែនមួយគឺថាអាចនឹងប្របិតមិនឲ្យប្រជុំជាមួយអាណាក៏បានទៅប៉ុន្តែផលដែលឯងវិភាគបែបនេះគឺថាស្ទើរទៅណាចំណុចមួយទៀតគឺចំណុចសំខាន់របស់យើងដែលយើងកំពុងប្រឈមគឺបញ្ហា COVID-19 ដែលនាំមកដល់ការប៉ះទង្គិចលើវិស័យសេដ្ឋកិច្ចនេះជាបញ្ហាដែលកាលពីថ្ងៃទី24កន្លងទៅនេះយើងបានដាក់ចេញនៅវិធានការដើម្បីឆ្លើយតបនឹងបញ្ហានេះព្រឹកមិញឃើញណែស្វ័យយថាបញ្ជូនមកអវជុណាមួយគឺថាខ្ញុំទឹកនឹងក្រើនរំលឹកប្រជាជនឲ្យមានការប្រុងប្រយ័ត្នតើអាពួកនេះសត្វឬក៏ស្អីវិញដែលខ្ញុំបានអំពាវនាវឲ្យមានប្រជាពលឲ្យប្រជាជនមានការប្រុងប្រយ័ត្ននោះហេតុអីបានជាតាំងពីខ្ញុំចាប់ផ្ដើមចេញប្រជុំកសែតថ្ងៃប្រមាណដែលខ្ញុំប្រជុំកសែតតាក់ទិនជាមួយនឹងអារឿងកូវីដដែលខ្ញុំខែអាហ្នឹងនៅក្នុងខែមករាក្នុងខែមករានៅវាមានសន្តិភាពហូពឹងពាក់មិនបានទេជំនួយការខ្ញុំអត់ផ្លូវទេគាត់តែចាំថ្ងៃវាអត់ចាំផងអាយើងក៏វាមិនចាំតែពឹងគេតែពឹងគេឥឡូវស៊ឺសងអាពឹងខ្លួនឯងទៅដល់ពឹងខ្លួនឯងច្រើនពេកអាជំនួយការវាខ្ជិលបណ្ដោយនៅរឿងវាបបាអញ្ចឹងបាក់ធ្វើវិញដឹកនាំបើខ្លួនឯងខិតខំខ្លាំងប្រកែអាចជំនួយការល្ងងបរោយខ្ជិលបរោយអត់ធ្វើអីទេអាហ្នឹងម្យ៉ាងទៅប៉ុន្តែទៅពេលបើមេដឹកនាំធ្វើមេដឹកនាំធ្វើល្ងងក្តាប់អីមិនបានអាហ្នឹងបានតែគេទៅទៅបិទទាំងត្រទាំងស្គរទឹកតោកទៅត្បងរឿងវាអញ្ចឹងចាំខ្ញុំខកតែរំលឹកត្រឡប់ទៅវិញគឺនៅពេលដែលមានជួលច្បល់រហូតទៅដល់ម៉ាស់ឡើងថ្លៃនៅក្នុងប្រទេសរបស់យើងខ្ញុំបានចេញមកបកស្រាយថាជំងឺពិតប្រកបរបស់ប្រទេសយើងមិនមែនកូវីដទេគឺជំងឺភ័យខ្លាចការពិតពេលនោះយើងមានតែមួយករណីជនជាតិចិនតែប៉ុណ្ណោះជនជាតិចិនតែប៉ុណ្ណោះដែលយើងរកឃើញហើយយើងប្របាយកត់យកទៅកត់ព្យាបាលហើយកត់ក៏បានជាសះស្បើយត្រឡប់ទៅប្រទេសវិញកាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅនោះកន្លងទៅចាប់ពីពេលនោះមកឥឡូវពិភពលោកមិនមែនបើគិតត្រឹមពីម្សិលមិញបន្ថែមដោយអាមេរិកមួយទៀតគឺឡើងដូចជា54ប្រទេសហើយដែលឆ្លងនៅមេរោគនេះគឺរៀលដាល3ទ្វីបទៅជាមួយតែម្ដងលើកលែងតែទ្វីបអាហ្វ្រិកទេដែលហាក់ដូចជាមិនតាន់ទៅដល់មិនតាន់ទៅដល់
ធ្វើអប្រិចមានហើយទៅបាទមានអេស៊ីបអេស៊ីបកើតបាទអេស៊ីបកើតហើយធ្វើអប្រិចបានទៅដល់ហើយបានទៅដល់ហើយណាក្នុងភូមិសាស្ត្រគេគិតចេះអ៊ីរ៉ង់និងអ៊ីរ៉ាក់ដែលបានកើតជំងឺនេះហើយនឹងកាតាដែលបានកើតជំងឺនេះគឺនៅក្នុងតំបន់អាស៊ីទេណាអានឹងនិយាយពីការរៀបចំប្លុកបាល់ទាត់ប្លុកបាល់ទាត់វិញដើម្បីដណ្ដើមអាដៃ World Cup ហ្នឹងបានជាអ៊ីរ៉ាក់បានជាអ៊ីរ៉ង់បានជានៅកាតាហ្នឹងប្រកួតនៅក្នុងក្រុមរបស់ពួកអាស៊ីក្រុមរបស់ពួកអាស៊ីចឹងហើយអេស៊ីបគឺស្ថិតនៅអាហ្វ្រិកប៉ុន្តែនិយាយពីអនុតំបន់វិញគឺរវាងអ៊ីរ៉ាក់អ៊ីរ៉ង់កាតាគឺនៅក្នុងតំបន់មជ្ឈមបូព៌ាមជ្ឈមបូព៌ាទៅវិញចឹងបានសង្កេតថាទាំង4ទ្វីបគឺបានចាប់ប្រាំចាប់ប្រាំនៅកូរ៉ូណានេះនៅកូរ៉ូណាបើចឹងទេផលប៉ះពាល់របស់វាគឺធំធេងធំធេងមកដល់ពេលនេះម្សិលមិញអង្គការសុខភាពពិភពលោកបាននិយាយថាឱកាសនៃការគ្រប់គ្រងវីរុស COVID-19 កាន់តែរួមតូចទៅហើយកាន់តែរួមតូចទៅហើយនេះជាការព្រមានពីអង្គការសុខភាពពិភពលោកដើម្បីយើងរកវិធីទប់ទល់អំពីបញ្ហានេះព្រមដល់ពេលនេះវាមិនតាន់ដឹងច្បាស់ថាវាចេញមកពីអីពិតប្រាកដនឹងទី1ទី2ក៏រោគថ្នាំព្យាបាលនោះក៏មិនតាន់បានដែរពិតមែនទៅក្នុងប្រទេសចិនឥឡូវប្រទេសចិនចំនួនអ្នកជាប្រចាំថ្ងៃច្រើនជាងអ្នកឆ្លងនឹងបានសង្កេតថាជាវឌ្ឍនភាពមួយអ្នកឆ្លងក៏ឆ្លងបន្តអ្នកឆ្លងក៏ឆ្លងបន្តប៉ុន្តែចំនួនអ្នកដែលឆ្លងហើយត្រូវបានជាមានចំនួនច្រើនជាងអ្នកដែលឆ្លងថ្មីនឹងគឺជាចំណុចនៃកិច្ចខិតខំប្រឹងប្រែងរបស់សាធារណរដ្ឋប្រជាមានិតចិនដែលមានការផ្ដល់ជំនួយសហប្រតិបត្តិការជាមួយនឹងដៃគូដទៃទៀតទាំងអង្គការសុខភាពពិភពលោកនិងបណ្ដាប្រទេសនានាដែលចូលរួមក្នុងការជួយទប់ស្កាត់ក៏ប៉ុន្តែសម្រាប់ប្រទេសដែលធ្ងន់ធ្ងរកើតឡើងក្រៅពីប្រទេសចិនមានកូរ៉េខាងត្បូងមានជប៉ុននៅក្នុងអាស៊ីរបស់យើងប៉ុន្តែនៅអឺរ៉ុបដែលធ្ងន់គឺនៅអ៊ីតាលីហើយនៅមជ្ឈមបូព៌ាដែលជាទ្វីបអាស៊ីដែរគឺនៅអឺរ៉ុបចំនួនអ្នកស្លាប់នៅអរ៉ង់ដូចជាឡើងដល់53យុគមិនពួកហ្នឹងមានមើលព័ត៌មានទេបើអាចចង់រោពឹងអត់បានមែនពឹងមិនបានយុគមិនចូលទៅមើលអសរុតអសរុតរបស់អាដៃណាអាហ្វ្រិកយូដូចជា53ឬ43 54បាទ54អាប់ដេតឡើងព្រឹកនេះទៀតអញ្ចឹងឡើងយុបមិញ53ព្រឹកនេះឡើង54ដូច្នេះចំណងចោះទាំងនេះ
គឺជាចំណុចដែលយើងត្រូវបន្តការខិតខំសម្រាប់យើងវិធីដែលល្អខ្ញុំប្រកាសណាខ្ញុំនៅតែអំពាវនាវចំពោះប្រជាពលរដ្ឋរបស់យើងចាប់ផ្ដើមពីមនុស្សម្នាក់ម្នាក់គ្រួសារនីមួយនីមួយត្រូវតែការពារខ្លួនត្រូវការពារខ្លួនជំរឿននៃបាការភ័យខ្លាចគឺមិនមែនជាជំរឿនល្អទេតែជំរឿនក្លាហាននៅក្នុងការការពារខ្លួនទៅជាជំរឿនដែលល្អគ្មាននរណាទៅដោះសាប៊ូលាងដៃជំនួសយើងទេវាតើតែយើងម្នាក់ម្នាក់នេះគឺខិតខំការពារដោយខ្លួនឯងការពារដោយខ្លួនឯងខ្ញុំក៏ដែរខ្ញុំធ្លាប់បានប្រើនិយាយភាសាម៉ាស់ប្រើនៅពេលដែលចាំបាច់បើចាំបាច់ប្រើទៅបើមិនចាំបាច់ទេក៏មិនចាំបាច់ប្រើដែរដូចជាយើងថ្ងៃនេះបើនៅទីនេះមាននរណាម្នាក់ប្រាសាយក៏គួរតែប្រើម៉ាស់ទៅព្រោះកុំឲ្យឆ្លងទៅដល់អ្នកដទៃមិនមែនទុកកុំឲ្យឆ្លងពីអ្នកដទៃមកយើងទេខ្ញុំប្រកាសដល់ខ្ញុំគិតថាគេគួរតែខ្លាចខ្ញុំកណ្ដាលខ្ញុំវិញទេណាខ្ញុំកណ្ដាលខ្ញុំដឹងខ្ញុំកណ្ដាលខ្ញុំដឹងហេតុអីបានគួរខ្លាចខ្ញុំកណ្ដាលខ្ញុំមានពីរមូលហេតុទី1ខ្ញុំកណ្ដាលខ្ញុំទៅប្រទេសចិនត្រឡប់មកវិញតាមត្រូវគេឲ្យនៅ14ខែដោយឡែកពីគេខ្ញុំក៏ដាក់ខ្ញុំអត់នៅទេហើយពេលមុនពេលដែលឡើងពីពេលកាមមកម៉ោងជិត10យប់ហើយវាត្រូវម៉ោង9សុកខ្វែអញ្ចឹងខ្ញុំក៏ដាក់ខ្ញុំមិនចង់ឲ្យបណ្ដាអបអនយោរដ្ឋមន្ត្រីទៅទទួលទេក៏និយាយតាម voice សំឡេងចូលក្នុងក្រុមហើយបញ្ជូនសារមកតាមមរុផ្សេងផ្សេងទៀតឲ្យប្រាប់កុបនយោរដ្ឋមន្ត្រីទាំងអស់មិនចាំបាច់ទៅទទួលទេព្រោះបោចោះចតនៅម៉ោង2យ៉ាងយូរយ៉ាងឆាប់ម៉ោង2ចឹងយើងចោះចតនៅម៉ោង2ទីម៉ោង2ជាងតែប៉ុន្តែស្រាប់តែឃើញសម្ដេចក្លាហោមនិងអបនយោរដ្ឋមន្ត្រីដទៃទៀតទៅទទួលមិនមែនខ្ញុំកណ្ដាលខ្ញុំខ្លាចអ្នកតានេះឆ្លងទេប៉ុន្តែខ្លាចព្រះបានដេកហើយយើងបរមកពីយុគព្រោះមកពីយុគនឹងពីយុគប្រធាននៃរដ្ឋបាលម៉ុងហ្គោលីទៅទស្សនកិច្ចនៅប្រទេសចិនអាទិត្យកន្លងទៅត្រឡប់ពីប្រទេសចិនទៅវិញឥឡូវកំពុងដាក់ខ្លួនឯងឲ្យនៅ14ថ្ងៃទាំងប្រធាននៃរដ្ឋបាលទាំងអ្នកអមតាតែអ្នកអមតាប៉ុន្តែខ្ញុំក៏ដាខ្ញុំមិនធ្វើបែបនោះទេធ្វើបែបនេះគឺវាជាការបញ្ជូនសារនៃការភ័យខ្លាចសម្រាប់ប្រជាពលរដ្ឋទៅវិញទេខ្ញុំក៏ដាខ្ញុំក៏មិនដឹងគិតថាតើរឿងហ្នឹងគឺរឿងរបស់ប្រធាននៃរដ្ឋបាលម៉ុងហ្គោលីទេណាប៉ុន្តែរឿងខ្ញុំក៏ដាខ្ញុំអត់ទេត្រឡប់ពីប្រទេសចិនមកវិញ
គឺធ្វើការធម្មតាបន្ទាប់ពីនឹងទៅទៅដល់អាវេស្ដាំខ្ញុំកណាចាប់ដៃទាំង139អ្នកជូនផ្កាអានឹងគឺអ្នកធ្វើតារាបន្ទាប់ទៅចាប់ដៃប្រហែលជា20អ្នកជាងទៀតសម្រាប់ពួកនេវឹកនឹងធ្វើការនៅលើនេវឹកអញ្ចឹងប្រហែលជា150អ្នកបន្ថែមដោយរឿងចំណាស់ម្នាក់នោះគាត់ទេអាហ្នឹងហោបហ្នឹងដែលយំទេមានម្នាក់គាត់យំគាត់ដូចថាគេប្រខាំងគាត់នៅលើនេះវាប្រហែលថ្ងៃហើយឈប់ពីអតីតហើយចឹងចូលមកគាត់យំគាត់ហោបនឹងមួយប៉ុនមួយទៀតពេលដែលយើងជូនផ្កាគាត់ទៅគាត់មកប៊ីប៊ីយើងប៉ុន្តែយើងសង្កេតឃើញចេះការរៀបចំជំនួបទាំងអស់របស់ខ្ញុំប្រកាសណាខ្ញុំជាមួយនឹងជួនជាតិបរទេសអត់មាននរណាមួយលុបវាសុំលុបវាទូតអាមេរិកសុំជួបមិនមែនសុំលុបទេគាត់សុំជួបថ្មីថ្មីដើម្បីគាត់ថ្លែងចំណងគុណផ្ទាល់និងជម្រាបព័ត៌មានតកតងនឹងរឿងការទៅឡាស់វេហ្កាសប្រជុំអាស៊ានអាមេរិកនាយកគ្រប់គ្រងនៅនាវាក្រុមហ៊ុននាវាវេស្ដាំណាអានេះមិនមែនវេស្ដាំទេអានឹងគឺក្រុមហ៊ុនផ្សេងគេណាអាមេរិកកាំងហូឡង់មិនហ្នឹងសុំជួបមេបញ្ជាការកងទ័ពជើងគោករបស់ជប៉ុននឹងភៀវដទៃទៀតអត់មានណាសុំលុបទេអត់មានណាសុំលុបទេអញ្ចឹងគេគួរតែខ្លាចខ្ញុំកណ្ដាលខ្ញុំទៅវិញទេណាអ្នកដែលទៅសំទី1គឺទៅស្រុកចិនណាទៅស្រុកចិនត្រឡប់មកវិញធម្មតាដល់ទី2គឺខ្លាំងមែនតើគឺអ្នកនៅនេះអ្នកនៅនេះរហូតទៅដល់មានសារមានការបង្ហោះ Facebook ថាខ្ញុំកណ្ដាលខ្ញុំកំពុងស្ថិតនៅក្នុងមន្ទីរពេទ្យទៅបញ្ជូនដោយប្រងាត់លឿនបំផុតទៅមន្ទីរពេទ្យសិង្ហបុរីដល់ខ្ញុំកណ្ដាលខ្ញុំបង្ហោះអា Facebook វាយកូនគូនៅ City Gong សារព័ត៌មានកងទ័ពថៃជួយប្រកាសជួយផ្សាយថាលោកហ៊ុនសែនកំពុងតែវាយកូនគោលជាមួយនឹងសម្ដេចវិជ័យសេនាទៀបាញ់មិនមែននៅក្នុងទីពេទ្យដោយកថានោះទេដោយកថានោះទេចាំទេរឿងនេះគឺជារឿងការផ្លេកក្រែកមិនដឹងថាតើអនាគតវាទៅយ៉ាងម៉េចក៏ប៉ុន្តែឥឡូវបើនិយាយពីពេលដែលជួបមនុស្សនៅក្នុងអាដែងណែវេស្ដាំហ្នឹងគឺតាំងពីថ្ងៃទី14រហូតដល់ឥឡូវវាផុតអាពីអតីតហ្នឹងបាត់ហើយហ៊ុនសែននៅឈរធ្វើចង្អោងោវាតន់មានងាប់ទៅណាហ្នឹងអូបើមនុស្សនៅលើនេវៀហ្នឹងតោះទៅដល់ប្រទេសអត់មានអាណាងាប់មួយអត់មានអាណាឆ្លងមួយអត់មានអាណាឆ្លងមួយណ
ដែលមុននេះបងប្អូនយើងមួយចំនួនថាក្រសួងនាយរដ្ឋមន្ត្រីសុខាភិបាលរបស់ម៉ាឡេគួរតែត្រូវសុំទោសហើយខ្ញុំកណ្ដាលខ្ញុំចូលទៅខមមិនក្នុងអរិញណែ Facebook របស់ណែខេកកាមេរ៉ាថាបើខ្ញុំកណ្ដាលខ្ញុំជានាយករដ្ឋមន្ត្រីម៉ាឡេដកចោលរដ្ឋមន្ត្រីសុខាភិបាលម៉ាឡេប៉ុន្តែចាប់ដកហើយបើមហាធិរគាត់លាគឹបហើយដល់ហោះតំណែងបណ្ដោយចោលគាត់មិនបាច់សុំទោសសុំពីទេតែរឿងនេះបកកើតនៃការរើសអើងសម្រាប់កម្ពុជាយើងភៀវនៅលើនាវាទាំងប្រមាណទៅគេហាមឃាត់ដែលខ្ញុំកណ្ដាលខ្ញុំគឺតក់ស្លុតរឿងមួយរឿងពីរដែលតក់ស្លុតរឿងទី1នៅពេលដែលប្រកាសនៅកូឡាឡាំពួរពុបថ្ងៃ15យន្តហោះដែលគេជួលមកដឹកអ្នកចេញពីនាវាឡើងទៅកូឡាឡាំពួរត្រូវបានកប៉ាល់ហោះទៅទៅទេអត់ដឹកមនុស្សយកមនុស្សនឹងដាក់នៅលើកប៉ាល់តទៅទៀតអ្នកដើរមកដល់ភ្នំពេញហើយអត់ចេញទៅណារួចអញ្ចឹងត្រូវបខំចិត្តដើម្បីជួលភ្លាមៗនៅសណ្ឋាគារសុខាបញ្ជូនទៅដាក់នៅសណ្ឋាគារសុខាដល់ក្រៅមកទៀតតើរឿងអីយន្តហោះទួគី777មកគ្រឿងដឹកជាង200នាក់ពេលដែលកំពុងហោះទៅរកទួគីខាងទួគីអត់ឲ្យចុះចឹងត្រូវបោះក្បាលមកចុះនៅប៉ាគីស្ថានហើយសុំតាក់តងមកបានតាក់តងមកមកហាវ៉ាណាដើម្បីសុំហោះត្រឡប់មកកម្ពុជាវិញក្នុងករណីដែលមិនអាចរកកន្លែងទៅបានគេមើលឃើញថាកម្ពុជាមានកម្ពុជាទេដែលអនុញ្ញាតខាងផ្នែកមនុស្សធម៌ឲ្យទទួលគេប៉ុន្តែមកវាសម្រាប់ក៏បានបញ្ជាក់ទៅវិញថាណៃអនុញ្ញាតឲ្យប៉ុន្តែណៃគួរទៅប្រើអស់លទ្ធភាពដើម្បីតាក់ទងប្រទេសផ្សេងទីចុងបំផុតយន្តហោះនោះត្រូវបានអនុញ្ញាតឲ្យចុះនៅហូឡង់ក្នុងករណីដែលប្រទេសហូឡង់គេមិនឲ្យចុះគេត្រូវត្រឡប់មកកម្ពុជាវិញអញ្ចឹងគ្នាវល់នៅហ្នឹងវល់ដល់ទៅចាប់ផ្ដើមប្រកាសចេញពីកូឡាឡាំពួរថាអត់មានឃើញជំងឺផងបានចាប់ផ្ដើមទៅពិនិត្យសំណាក់អ្នកនៅលើអរិយនាវីនេះទៅយកអធំភិកចាក់ទៅយកសំណាក់នឹងភ្លាមយកមកធ្វើដោយមានការទទួលខុសត្រូវព្រោះយើងមានទាំងវិជាឋានប៉ាសទ័រមានអង្គការសុខភាពពិភពលោកហើយមានអាផ្នែកបច្ចេកទេសប្រឆាំងជំងឺឆ្លងហើយ CDC របស់សហរដ្ឋអាមេរិកថែមទៀតអត់មានអីផងឥឡូវមកដល់ពេលនេះអ្នកតែទៅដល់ស្រុកអត់តានមានឃើញតាមួយដែលមានជំងឺនឹងទេហើយក៏មិនតានមានណាងាប់ដែរអាហ្នឹងគឺបង្ហាញឲ្យឃើញហើយយើងចោតចេញជាសំណួរថាបើយើងមិនទទួលទេតើណាទទួលណា
ឃើញនាវាមួយដូចជាហើយចូលចតនៅណែចូលចតនៅវិសិទ្ធរួយហើយកាន់តែចូលចតហ្នឹងគឺមនុស្សកជ្រោលនៅកជ្រោលកាន់ព្រោះខាងនាវាថាអត់តហើយចុះគឺកជ្រោលអញ្ចឹងទេតែគេតែយើងគិតអំពីបញ្ហាប៉ុន្តែនៅពេលដែលខ្ញុំកណាខ្ញុំធ្វើកម្មវិធីមនុស្សធម៌នេះមួយសម្រាប់ចិត្តធ្វើសកម្មភាពមនុស្សធម៌បែរជាគេថាយើងបើកឲ្យជំងឺចូលកម្ពុជាវាទៅចេះជំងឺចូលកម្ពុជាប៉ុន្តែឥឡូវពលរដ្ឋកម្ពុជាយើងប្រមាណអ្នកហើយដែលបានឆ្លងការបំផុសព័ត៌មានដ៏អាក្រក់ពីជនទុច្ចរិតដែលឥឡូវខ្ញុំកណាខ្ញុំបានដើរនិយាយដើរដល់ចំណុចថាណែឯងអ្នកទុច្ចរិតនៅខាងមុខខ្ញុំនឹងចាត់ទុកថាណែឯងជាពួកភេរវកព្រោះការបំផុសព័ត៌មានដូចជាការដួលស្លាប់អាចជំងឺ Covid នេះវាអត់មានអាណាទៅប្រកាច់ងាប់ទេកុំឆ្ងល់វាមិនដើរតុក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 ទៅដូចជាដាច់តសៃឈាមងាប់ភ្លាមទៅវាអត់មានទេដើរទៅសួរលើពិភពលោកទៅតែមានអ្នកស្លាប់វាទៅចុកទេមនុស្សវាគង់ងាប់ប៉ុន្តែខ្លះងាប់ក៏តម្លាក់ទៅលើអាកូវីដជំងឺវាត្រូវងាប់ទោះបីវាអត់មានអាកូវីដក៏វានៅតែងាប់ដែរណាវានៅតែងាប់ដែរហើយថ្ងៃបំផុសព័ត៌មាននេះបំផុសព័ត៌មានខ្ញុំសូមអរគុណនេះចំពោះជួនទុច្ចរិតទាំងឡាយអ្នកឯងទទួលបានអីមកវិញអ្នកឯងទទួលបានអីមកវិញនៅក្នុងការដែលអ្នកឯងបំផុសព័ត៌មាននេះអ្នកឯងត្រឹមតែបកការភ័យខ្លាចសម្រាប់ប្រជាប្រដ្ឋនឹងសម្រាប់ក្រុមគូសាររបស់ហើយក្រុមគូសាណែប៉ុន្តែខ្ញុំក៏ដាខ្ញុំនៅមានជំនឿចិត្តចេះប្រជាពលរដ្ឋកម្ពុជាយើងមិនមែនតក់ស្លុតដែលមិនអាចគ្រប់គ្រងខ្លួនឯងបាននោះទេប៉ិតមែនហើយដើមដំបូងនោះអាពេលដំបូងនោះធ្វើឲ្យម៉ាស់ឡើងថ្លៃនោះអានៅរឿងភាសាប៉ុន្តែបន្ទាប់ពីនឹងទៅឥឡូវប្រជាពលរដ្ឋរបស់យើងសាមហើយសាមហើយអញ្ចឹងប្រជាពលរដ្ឋម្នាក់ៗមុននឹងជឿត្រូវដឹងខ្លួនឯងថាអញឈឺអត់បើម្នាក់ៗតាំងខ្លួនថាអត់មានឈឺទេហើយខ្លួននៅតែបន្តអនាម័យទោះសាប៊ូឬក៏លាងអាកុលនឹងដៃអនាម័យផ្ទះស្បែកគឺវាជារឿងល្អយើងយកម្នាក់ធ្វើជាគោលដៅនៃការជំនះទៅលើព័ត៌មានខ្លាំងខ្លាំងបើទុកឲ្យទៅក្រសួងសុខាភិបាលទុកឲ្យទៅអ្នកនាំពាក្យរដ្ឋាភិបាលទុកឲ្យនាយករដ្ឋមន្ត្រីនិយាយវាអត់គ្រប់គ្រាន់ទេម្នាក់ម្នាក់ត្រូវធ្វើជាសកម្មជនប្រឆាំងព័ត៌មានក្លែងក្លាយព័ត៌មានសុខភាពផ្ទាល់ខ្លួនតាបដិជនសុខភាពផ្ទាល់ខ្លួនតា
បើគេថាខ្មែរឈឺអស់ហើយអញ្ចឹងដៃគុណបង្ហោះថាអាថ្មអត់មែនឈឺអីទេប្រជាជនកម្ពុជាឆ្លងអស់ហើយយើងមាន Facebook បោះអញអត់មានឈឺអីទេលើយហើយចេះវិញណាលើយហើយចេះវិញហើយតាឈឺអញថាមិនហើយតាឈឺអញថាអត់ចុះបើយើងអត់ឈឺមែនហើយអាប្រាសាយធម្មតាក៏កុំបខំទៅថា COVID ដែរនោះព្រោះបើទោះបីអត់មានអា COVID ក៏មានជំងឺប្រាសាយធម្មតាដែរម្សិលមិញហើយនឹងព្រឹកនេះខ្ញុំអត់បានអត់ហ៊ានចូលទៅក្នុងបន្ទប់មិនដាច់ក្បែរខ្ញុំទេណាព្រឹកមិញកំពុងលាងឈាមអត់ហ៊ានចូលទៅទេសុខចិត្តនៅពីក្រៅកញ្ចក់អូយឲ្យហៅប្រពន្ធមកក្រៅព្រោះដោយសារតែប្រហែលថ្ងៃហ្នឹងរឿងតឹងច្រមុះហើយតឹងហ្នឹងមិនមែនមកពីអីទេយើងទៅវាយកូនគូវាមិនក្រៅហើយត្រឡប់មកវិញចូលប៉ាម៉ាស៊ីនតិចក្នុងឡានគឹបយ៉ាងវិញណាកុំតែទៅលេងមហិនមកទទួលសញ្ញាបត្របានបើស្អីទេកុំស្អីឡើងសិតតែសិតតែកូវីដទាំងអស់ប្រមយោងតាមព័ត៌មានទិន្នន័យរបស់អង្គការសុខភាពពិភពលោកក្រន់តែជំងឺប្រាសាយធំដែលបានស្លាប់សម្រាប់ជីវិតមនុស្សក្នុងមួយឆ្នាំមួយឆ្នាំមិនតិចជាង25ម៉ឺននាក់ទេតែនឹងត្រូវចាំតែចាប់ចឹងទេត្រូវខិតខំរកវិធីដើម្បីការពារឥឡូវយើងមិនតន់ប្រកាសឲ្យសាលារៀនណាមួយទៅបិទទេក្នុងពេលដែលប្រទេសមួយចំនួនបិទសាលាបិទអីអស់សិនហើយបដាសន់បិទបដាសន់ហើយតាមក្រមហ៊ុននានាមួយចំនួនពីប្រទេសមួយចំនួនគេអនុញ្ញាតឲ្យធ្វើការពីផ្ទះតាមអនឡាញសកលវិទ្យាល័យមួយចំនួននៅក្នុងប្រទេសចិនរៀនតាមអនឡាញហើយឥឡូវនេះដែលនិស្សិតរបស់យើងក៏ចាប់ប្រើរៀនអនឡាញមួយចំនួនដែលមកចូលឆ្នាំចិនស្រុកខ្មែរក៏ចាប់ប្រើរៀនតាមអនឡាញទៅដែរអញ្ចឹងក្រសួងអប់រំក៏ត្រូវធ្វើតំណាក់ម្ដងទៅលើបញ្ហាហ្នឹងដើម្បីកុំឲ្យស្ទះនៅដំណើរការរៀនសូត្រចិនបានរៀបចំឲ្យនិស្សិតរបស់យើងរៀនតាមប្រព័ន្ធអនឡាញអញ្ចឹងសម្រាប់យើងអត់តាន់មានដល់ដំណើរការនោះទេដល់ដំណាក់កាលនោះទេការជួបជុំនៅទៅធ្វើការជួបជុំនៅទៅធ្វើមិនតាន់ដល់កម្រិតប្របែកមិនអោយមានការជួបជុំនោះទេតែយើងទាំងអស់គ្នាត្រូវតែមានការប្រុងប្រយ័ត្នមានការប្រុងប្រយ័ត្នគ្រប់មាត់ច្រកទាំងអស់ត្រូវតែបានត្រួតពិនិត្យមនុស្សចេញចូលប៉ុន្តែក៏សូមបញ្ជាក់ដែរមនុស្សចេញចូលមាន
សោកស្ដាយប្អូនម្នាក់ដែលមានក្មួយស្រីទៅទទួលកូននៅឯពោចតុងរួចហើយបែរជាបង្ហោះសារថាខ្លួនខ្ញុំកូនស្រីខ្ញុំមកពីរៀនអត់មានណាទៅពិនិត្យប្រហែលជាប្អូនប្រុសនោះហើយនៅក្មួយស្រីនោះគាត់គិតថាគេតល់ទៅយកអាស្អីដោយអារីកភ្លើងយកមកភ្ជុំកម្ដៅប៉ុន្តែសូមបញ្ជាក់ណានៅគ្រប់កន្លែងនៃច្រកចេញចូលទាំងអស់ស្កេនទាំងអស់មនុស្សដើរមកគឺថាគេថតនៅក្នុងបន្ទប់មួយនោះគេពិនិត្យនៅក្នុងបន្ទប់មួយហើយថតទាំងមនុស្សនោះទៀតតែចាំបើសិនជាប្អូនប្រុសនេះហើយនឹងក្មួយស្រីស្រាប់ឮសូមត្រឡប់ទៅពោចតុងហើយខាងផ្នែកចាត់កលិស័ករបស់ក្រសួងសុខាភិបាលគឺគាត់បីអនុញ្ញាតឲ្យមើលព្រោះមនុស្សរាប់រយរាប់ពាន់នេះអាណាយកមនុស្សទៅភ្ជង់ក្បាលទាំងអស់ហើយអាហ្នឹងមិនមែនជារឿងថ្មីថ្មោងរបស់កម្ពុជាទេតាំងពី2003កើតឡើងជំងឺសានោះយើងដាស់ហើយនេះអាដាមមុនហេងដាស់មុនពេលដែលអង្គការសុខភាពពិភពលោកប្រកាសទៅទៀតគ្រប់ច្រកហើយតាដើរមកនៅណាមានកម្ដៅគឺថាគេចាប់ប្រាំយកនៅនឹងចូលបន្ទប់មួយផ្សេងចាប់ប្រាំវាស់កម្ដៅហើយចាប់ប្រាំយកសម្រាប់តែត្រួតពិនិត្យហ្នឹងអត់មានរួចមួយទេអត់មានរួចមួយទេហើយក្នុងហ្នឹងគឺគេមានស្កេនក្នុងហ្នឹងធម្មតាតែស្កេនគឺគេមានប្រាប់ថតដោយអាកាមេរ៉ាសុវត្ថិភាពចុះដោយកាមេរ៉ាសុវត្ថិភាពយើងតមកនៅណាមានកម្ដៅលើសពី37គឺចាប់ផ្ដើមវាឲ្យសញ្ញាទៅលើមនុស្សនឹងតម្រង់អញ្ចឹងទោះបីមនុស្សនឹងដើរទៅបាន20 30ម៉ែត្រឬ100ម៉ែត្រឬចេញទៅក្រៅក៏គេតាមរកមនុស្សនឹងបានមកវិញដែរបានមកវិញដែរអាហ្នឹងគឺជាចំណុចតែយើងត្រូវឃើញហើយត្រូវយកចិត្តទុកដាក់ផលប៉ះពាល់អំពីសេដ្ឋកិច្ចបានចាប់ផ្ដើមរងជួនអង្រួនសេដ្ឋកិច្ចពិភពលោកហើយទីផ្សារនៅគ្រប់ទ្វីបទាំងអស់អត់មានទីផ្សារណាឡើងទេដាំខ្វាលចុះទាំងអស់តាមខ្វាលចុះទាំងអស់សង្វាក់ផលិតកម្មនៅក្នុងប្រទេសមួយចំនួនត្រូវបានបិទតម្រង់ព្រោះវត្ថុធាតុដើមភាគច្រើនគឺនាំចូលចេញពីប្រទេសចិនបើនិយាយពីវិស័យកាត់ដេរក្នុងប្រទេសយើងផ្គត់ផ្គង់វត្ថុធាតុដើម 60% សាច់ក្រណាត់មកពីប្រទេសចិននៃរោងចក្រកាត់ដេរចឹងបានជាយើងស្នើសុំឲ្យមិត្តចិនជួយក្នុងការបញ្ជូនវត្ថុធាតុដើមមកឲ្យបានមកកម្ពុជាបានឆាប់បំផុតតាមដែលអាចធ្វើទៅបានដើម្បីជៀសវាងជួការងារកម្មករនៅក្នុងដំណាក់កាលដំណាក់កាលទទួលព័ត៌មានពីខាងក៏ខាងកំពង់សោមប៉ុន្តែដូចជារោងចក្រទូចទូចទេឃើញអាបាល់ខេត្តកំពង់សោមបៃក្រុងប្រសិទ្ធនោះអាបាល់ខេត្តប្រសិទ្ធនោះវាយមកថាមានរោងចក្រពីរមួយគឺកម្មករដូចជា180នាក់មួយទៀតដូចជា170នាក់ប៉ុណ្ណឹងទេប៉ុន្តែគេឲ្យមានវត្តរហូតទៅដល់ណែ 50% នៃការនៃពេលវេលាដែលភ្ជួរដល់ការខ្វះវត្ថុធាតុដើមតែការកោះទៅថាយើងមិនចង់ឲ្យមានការភ្ជួរទេ
បានជាយើងសំណូមពរមិត្តចិនហើយកន្លងទៅមិត្តចិនក៏បានបញ្ជូនអគ្គនាយករងនិងមន្ត្រីជំនាញដែលគិតគូរទៅលើបញ្ហានាំវត្ថុធាតុដើមនេះមកកម្ពុជាមកទស្សនកិច្ចនៅកម្ពុជាហើយទៅត្រឡប់ទៅវិញនៅថ្ងៃអាទិត្យកន្លងទៅនេះនេះជាការឆ្លើយតបភ្លាមភ្លាមពីខាងភាគីចិត្តមកលើយើងចឹងទេខាងមុខនេះច្បាស់ណាស់ថាបញ្ហាប្រឈមធំជាងគេគឺវិស័យទេសចរវិស័យទេសចរចឹងចំណុចនេះខ្ញុំសូមស្នើអំពាវនាវចំពោះប្រជាពលរដ្ឋរបស់យើងខិតខំមុននេះឆ្នាំកន្លងទៅយើងមានទេសចរខ្មែរយើងចេញទៅលេងនៅបរទេសជាង1លានណាស់ជាង1លានណាស់ពេលនេះគួរតែប្រវែទឹះថាមកស្គាល់ស្រុកខ្មែរសិនហើយអស់សិនបាទទៅលេងនៅក្រៅប្រទេសព្រោះទៅលេងនៅក្រៅប្រទេសគេក៏មិនមកយើងក៏ប្រហែលប៉ុន្តែនិយាយអញ្ចឹងមិនមែនបានគេថាយើងរើសអើងគេទេយើងរើសអើងគេទេប៉ុន្តែបើសិនជាបកកើតនៅទួទេសចរក្នុងស្រុកប៉ុន្តែដូចជាមិនប្រាកដប្រាប់ប្រមាណទេព្រោះថ្ងៃសៅរ៍ថ្ងៃអាទិត្យចេញអស់ពីក្រុងម៉ាលីចេញអស់ពីក្រុងចឹងទេយើងដើរកំសាន្តក្នុងស្រុកស្គាល់ហើយអស់ក៏ល្អក្រុងស្រុករបស់យើងថាហើយសង្ឃឹមថាតាមស្ថានភាពមួយមួយក្នុងពេលដែលរដ្ឋជាពិសេសគឺនៅខេត្តសៀមរាបរដ្ឋបងពុនជំនួសបានសង្កេតថារដ្ឋអត់យកពុននេះហើយពេលវេលានោះក៏អាចឲ្យប្រជាពលរដ្ឋយើងអាចទៅដេកអាផ្កាយ5អាចទៅដេកអាផ្កាយ4គាត់បើជឹកទុកទេហើយចោះថ្លៃ 30% ឬ 50% ទៅឲ្យវាថោកតិចនាំព្រះរសាអាផ្កាយ5ផ្កាយ4ផ្កាយ3ឲ្យគេមើលណាមួយយ៉ាងទៀតក៏គួរខិតខំជួយទៅដល់ពួកអ្នកគេហៅថាមគ្គទេសទេសចរមគ្គទេសទេសចរខ្មែរយើងដើរមើលកោដើរមើលប្រាង្គប្រាសាទដើរត្រឹមតែមួយមើលទេអត់ដឹងថាអានឹងប្រវត្តិវាតាក់តងអីអីអីពីតណាមកឬអត់មានទេអត់មានទេបរទេសបានគេជួលមគ្គទេសបានគេជួលមគ្គទេសអញ្ចឹងបានជាបរទេសខ្លះស្គាល់អាដៃទាំងប្រាសាទនេះចេញមកពីអីដំណាក់កាលណាហើយវាមានរឿងស្អីរឿងស្អីហើយខ្មែរយើងគឺដើរលោតចិត្តមើលអញ្ចឹងទៅតែអត់ដឹងថាប្រវត្តិវាចេញពីស្អីពីស្អីពីស្អីស្អីដូច្នេះប្រសិនបើចង់យល់ខ្មែរឲ្យបានច្បាស់យល់ប្រាំប្រាសាទមួយមួយឲ្យបានច្បាស់ក៏បីជួយផ្ដល់ការងារឲ្យមគ្គទេសអ្នកកទេសនេះគេអាចនាំយើងមើលពីជ្រុងណាទៅជ្រុងណា
ដើម្បីជួយទៅដល់មគ្គទេសទេសចរដែលពេលនេះទេសចរបរទេសអត់មកត្រូវបានជួលដោយទេសចរក្នុងស្រុករបស់យើងហើយយើងក៏បានទៅត្រឡប់មកវិញគឺការយល់ដឹងការយល់ដឹងអំពីប្រាសាទអញ្ចឹងបានរឿងយើងថាឥឡូវស្រីស្រីស្លៀកខោគេឆ្លើយតបមកវិញថាមិនស្លៀកខោទេឥឡូវតាំងពីជំនាន់កោនោះព្រោះអប្សរាគួយលត់នោះមិនមែនអប្សរាមួយសពតខ្លីអញ្ចឹងពេលដែលយើងនិយាយបកត្រឡប់ថាស្រីស្រីឥឡូវមិនក៏ស្លៀកខោមិនថាអត់ទេមិនខោជំនាន់ឥឡូវខោតាំងពីជំនាន់កោវត្តបើមិនជឿទៅមើលអត្រាមើលមានអប្សរាមួយគឺថាសពតខ្លីចឹងទេចំណុចអស់ទាំងនេះគឺសុទ្ធតែជាវិធីដោះស្រាយសេដ្ឋកិច្ចក្នុងស្រុកសេដ្ឋកិច្ចក្នុងស្រុកចំណាយរបស់យើងដែលមុននេះយកចំណាយទៅក្រៅប្រទេសឥឡូវត្រូវចំណាយនៅក្នុងស្រុកក្នុងវិស័យទេសចរដែលជួយឲ្យអ្នកធ្វើវិស័យទេសចរតាមរូបមន្ត្រីថានេះតាមរូបមន្ត្រីនោះបានទទួលនៅប្រាក់ចំណូលនិងសេវាបន្តទៅទៀតដែលផ្ដល់សេវាហើយផ្ដល់ឲ្យយើងបានស្គាល់នៅរូបមន្ត្រីថានេះរូបមន្ត្រីថានោះជាជាងស្គាល់នៅប្រទេសក្រៅនៅក្នុងកលតិសាសនេះយើងអាចជួយដោះស្រាយទៅដល់មគ្គទេសទេសចរដែលកំពុងតែខ្វះមនុស្សកំពុងអត់មានការងារធ្វើអញ្ចឹងទេរឿងនេះក៏ត្រូវក្រសួងទេសចរជំរុញការរៀបចំបែបនេះយើងអញ្ចឹងមិនមែនបានស្គីថាចាប់បខំក្រុមគ្រួសារដែលដើរលេងឬមកក្រុមទៅដើរលេងត្រូវតែជួលមគ្គទេសទេសចរទេប៉ុន្តែនេះគឺជាការរួមចំណែកជួយដោះស្រាយការងារធ្វើរបស់មគ្គទេសទេសចរដែលកំពុងតែខ្វះភៀវហើយយើងក៏បានត្រឡប់មកវិញនៅចំណេះដឹងតាក់ទងជាមួយនឹងប្រវត្តិនៅតំបន់ហ្នឹងវាមិនភាគច្រើនមគ្គទេសទេសចររបស់យើងនៅតាមប្រាង្គប្រាសាទទេប្រាង្គប្រាសាទចឹងបើបានជ្រុលទៅលេងកោវត្តទៅលេងប្រទេសស្រីទៅលេងសមោព្រៃគុកទៅលេងណែប្រាសាទកោះកេរយើងគូរកមគ្គទេសទេសចរនេះជាការល្អជាការល្អខ្ញុំនិយាយតាមត្រង់ទៅយោអើខ្ញុំទៅនិយាយពីអង្គរវត្តខ្ញុំចាញ់គេហើយខ្ញុំក៏ដាខ្ញុំចាញ់គេហើយប្រហែលជាពីដើមខ្ញុំក៏ដាខ្ញុំត្រូវដូចថាត្រូវគេកែនឲ្យទៅធ្វើអង្គរឬទៅធ្វើប្រាង្គប្រាសាទណាមួយហើយមិនសប្បាយចិត្តដល់អញ្ចឹងឥឡូវឲ្យទៅទៅកន្លែងអង្គរទៅកន្លែងប្រាង្គប្រាសាទអត់សូវបានដើរគេទេឈរមើលពីចម្ងាយហើយមើលអាកន្លែងក្រុមកោតត្រមួយអាហ្នឹងជូនក្រេត A1 ទៅហ្នឹង
ប្រពន្ធខ្ញុំការ៉េតអេវ៉ាន់ប្រពន្ធការ៉េតអេវ៉ាន់គេនាំគ្នាទៅមើលខ្ញុំនៅអង្គុយកោតដ្រូននៅក្រៅកាត់បាតមើលប៉ុន្តែមិនមែនឲ្យរៀនសូត្រតាមខ្ញុំកណ្ដាលខ្ញុំទេគួរតែស្វែងយល់ហើយថ្ងៃមុនឃើញនៅក្នុង Facebook អ្នកណាមួយបង្ហោះអំពីបញ្ហាទួលវស្សាយើងស្វែងយល់តាមអាហ្នឹងក៏ប្រយ៉ាងដែរខ្លះគេទៅធ្វើទូទួខ្លះគេទៅធ្វើពីប្រាសាទនេះខ្លះទៅធ្វើទៅកន្លែងនេះទីតាំងនេះទីតាំងនោះយើងស្រាវជ្រាវពីអាហ្នឹងចូលចិត្តស្រាវជ្រាវពីអាហ្នឹងវិញណាប៉ុន្តែដល់ទៅឲ្យដល់ដល់ឈរឈរចុះឈរឡើងហ្នឹងគឺថាអញ្ចឹងឲ្យតែពេលមើលពីពណ៌បើចំណន់ដើមទៅគណៈពពុយមួយបងហេសំរិនខ្ញុំកណាខ្ញុំរដ្ឋរេការបរទេសតែងតែជាមនុស្សទី2ជាប់ចនិចប៉ុន្តែគេមិនដែលឃើញអាមនុស្សទី2ហ្នឹងទៅមុខទេក្បែរប្រធាននេះនៅក្រោយគេរហូតតែពីពណ៌អីណាមើលអីមើលទៅបងឯងសម្រិនគាត់ត្រូវតែទៅជាប់ហើយយើងហើយបើយើងជាប្រធានបរពុវិញក៏ទាំងដែរត្រូវតែជាប់ទៅគេប៉ុន្តែតែតែងតែខ្សឹបប្រាប់គេថាកុំយូរពេកកុំយូរពេកចុកជើងណាហើយបើមានសភុឲ្យសភុយកមើលផងយកមើលផងអញ្ចឹងទេនៅទីនេះនេះជាការរួមគ្រាស្រោចស្រង់សេដ្ឋកិច្ចក្នុងប្រទេសរបស់យើងក្នុងប្រទេសរបស់យើងដើម្បីកាត់បន្ថយផលប៉ះពាល់ដែលចេញមកពីអាកូវីដ19នេះតាមរយៈយកវិធានការក្នុងស្រុកបង្កើនចំណាយក្នុងស្រុកពីសំណាក់ប្រជាពលរដ្ឋយើងដែលធ្លាប់យកប្រាក់កាសទៅជះចាយវាយដែលជាង1,000,000នាក់ទៅចាយនៅក្រៅប្រទេសមកលេងក្នុងស្រុករបស់យើងវិញហើយក្នុងស្រុករបស់យើងក៏មានអាកាសចរដែរណាការហោះហើរភ្នំពេញសៀមរាបពីសៀមរាបពីភ្នំពេញទៅក្រុងបរសេណូពីក្រុងបរសេណូទៅសៀមរាបសៀមរាបក្រុងបរសេណូក៏យើងហោះបានក្នុងកម្រិតប៉ុណ្ណឹងតែយើងអាចរួមចំណែកដើម្បីដោះស្រាយនឹងការងារគ្រប់ស្រុកនិងចំណាយគ្រប់ស្រុកហើយដែលជាផ្នែកនៃការទ្រទ្រង់នៃកំណើនសេដ្ឋកិច្ចរបស់ប្រទេសមួយដែរហើយការរើសអើងត្រូវតែបានបញ្ចប់ឥឡូវនៅប្រទេសចិនចាប់ផ្ដើមចូលដល់ចេះអ្នកណាទៅពិនិត្យសុខភាពគឺឲ្យលុយអ្នកណាទៅពិនិត្យសុខភាពគឺឲ្យលុយហើយបើពិនិត្យរកឃើញថាមានកូវីដអានឹងគេឲ្យលុយថែមទៀតហើយយកទៅព្យាបាលយកទៅព្យាបាលហើយនៅប្រទេសយើងសុំកុំឲ្យមានការរើសអើងរវាងអ្នកឈឺនេះឈឺនោះហើយមិនហ៊ានចូលទៅជិតនោះណាមិនមែនជារឿងល្អទេមិនមែនជារឿងល្អទេខ្ញុំបណ្ដឹងថាឥរិយាបថរបស់ប្រធាននៃរដ្ឋបតីម៉ុងហ្គោលីបន្ទាប់ពីទស្សនកិច្ចនៅប្រទេសចិនហើយដាក់ខ្លួនឯងនិងអ្នកអមតំណើឲ្យនៅឯកោ14ថ្ងៃជាអឥរិយាបថការទូតត្រឹមត្រូវឬអត់ឬអត់ព្រោះពេលដែលខ្ញុំឃើញព័ត៌មានហ្នឹងខ្ញុំថាស្រេចបើអញ្ចឹងកុំទៅតែម្ដងទៅល្អជាងទៅ
អានេះខ្ញុំបន្តិចទៀតទៅនឹងគោលយោបាយទៅនឹងវិធីសាស្ត្ររបស់ប្រធាននៃតំបន់ម៉ុងហ្គោលីទេក៏ប៉ុន្តែសម្រាប់ខ្ញុំធ្លាប់ទៅត្រឡប់មកវិញគឺខ្ញុំដាក់ខ្លួនឯងនៅជាមួយប្រពន្ធខ្ញុំហ្នឹងចុះយើងទៅរកណាមុនគេមិនទៅរកប្រពន្ធចេះនិយាយចុះទៅរកប្រពន្ធហើយពេលដែលខ្ញុំទៅជួបអាវេសដាំណាយើងទៅណាបើមកយើងនៅផ្ទះអញ្ចឹងមកយកកណាខ្ញុំទៅឃុំនៅវត្តលោកសិននេះគឺជារឿងដែលខ្ញុំមកណាខ្ញុំសុំអំពាវនាវចំពោះប្រជាពលរដ្ឋរបស់យើងបង្កើនការប្រុងប្រយ័ត្នតែក៏មិនត្រូវមានការរើសអើងដែរប្រុងប្រយ័ត្នជាប្រុងប្រយ័ត្នហើយកុំភ្លេចឲ្យសោះរឿងអនាម័យអាចជំងឺទៅនិយាយរួមកុំថា COVID 19ជំងឺអីក៏មកដល់ដែរបើសិនជាយើងគ្មានអនាម័យនោះជារាករូសហើយតាមសួររាកក៏កូរ៉ូណាឈឺពោះក៏កូរ៉ូណាឈឺក្បាលក៏កូរ៉ូណាអាចជំងឺត្រូវងាប់ទោះបីវាមិនដល់កូរ៉ូណាក៏ងាប់ដែរអ្វីឥឡូវរឿងដែលគួរឲ្យភ័យខ្លាចមិនមែនកូរ៉ូណាទេណាគឺរឿងគ្រោះថ្នាក់ចរាចរណ៍មួយងាប់5-6-5-6យ៉ាងនេះឥឡូវក្នុងប្រទេសអាស៊ានដែលអត់មានជំងឺនេះនៅក្នុងប្រទេសរួមមានកម្ពុជាឡាវប៊្រុយណេឥណ្ឌូនេស៊ីម៉ាយ៉ាម៉ា5ប្រទេសក្រៅពីនោះគឺមានទាំងអស់វៀតណាមថៃហ្វីលីពីនសិង្ហបុរីម៉ាឡេស៊ី5ហើយយើងគឺក្រៅពីចិនម្នាក់ដែលគាត់ទៅបាត់ហើយឥឡូវយើងតន់មានណាប៉ុន្តែការបំពុលវាជារឿងបានកើតប៉ុន្តែដើម្បីប្រឆាំងការបំពុលគឺមានតែមនុស្សម្នាក់ម្នាក់ចេញមកអាហាងថាអត់មានទេហើយយើងគួររឿងវាចេះគួរឲ្យខ្មាស់អៀនណានៅពេលដែលយើងជឿទៅលើព័ត៌មានខ្លែងបន្លំបានសក្តិថាសមត្ថភាពរបស់យើងវាអន់ពេកខ្សោយពេកទៅគេបំភ្លៃបានខ្លះថាកូវីដនៅស្រុកខ្មែរច្រើនណាស់អញ្ចឹងបើច្រើនណាស់សួរថាក្រុងនឹងមានអត់បើអត់មានទេវាអត់មានហើយវាជាប់អាច្រើននឹងវាអស់ហើយបើច្រើនណាស់វាច្បាស់ជាជាង1000នាក់ក៏មានដែរក៏មានដែរអញ្ចឹងចេញទៅវិញងាប់ទៅទាំងអស់សុបទោសបណ្ដាញជនក៏សគួតដែរអានឹងនិយាយច្បាស់អញ្ចឹងបើពួកយើងសមត្ថភាពនៃការព្យាបាលមិនតាន់បានស្មើជាមួយជប៉ុនកូរ៉េខាងត្បូងជាមួយចិន
ជាមួយអ៊ីតាលីជាមួយប្រទេសដែលមានប្រជាពលរដ្ឋងាប់ទេយើងសពថ្ងៃនេះអ្វីដែលយើងការពារបានតាមរយៈការពារកំហុសឆ្លងប៉ុណ្ណឹងប៉ុន្តែនិយាយយ៉ាងដូចនេះមិនមែនបានសង្កេតថាយើងមិនរៀបចំទេនៅព្រំពេញរៀបចំមកទីពេទ្យខ្មែរសូវៀតហើយឡូវត្រូវខិតខំមកខាងគឺការពារកុំឲ្យមានរោគនេះចូលក្នុងប្រទេសក្នុងករណីដែលមានការចូលមកហើយក៏សូមកុំតក់ស្លុតឲ្យសោះអាចជំងឺតក់ស្លុតគឺនាំទៅដល់ការអាមិនគួងប់ក៏ងប់បានដែរពោះជួនកាលបេះដូងឯងវាមិនសូវចំណាប់ចេះតែភ័យភ័យដេកទៅងប់ប្រោយហើយថាកូវីដតាមចិត្តតែក្លាហានមើលអត់មាននរណាប្រឡូកក្នុងរឿងនឹងជាងហ៊ុនសែនទៀតទេពោះទៅប្រទេសចិនត្រឡប់មកវិញធ្វើការធម្មតាអត់តាន់មាននរណាឆ្លងពីហ៊ុនសែនមួយប៉ុណ្ណឹងទៅជាមួយវេសដាម150អ្នកផ្លាយត្រឡប់មកវិញនៅជាមួយប្រពន្ធនៅជាមួយកូននៅជាមួយចៅតើអត់មានអ្នកណាមួយឆ្លងគេអត់ទេអត់មិត្តភ័ក្តិធ្វើការប្រជុំក្នុងគណៈរដ្ឋមន្ត្រីទៅប្រជុំកាលពីថ្ងៃទី24កន្លងទៅពីថ្ងៃ14ដល់ថ្ងៃ24តែ10ថ្ងៃក្រោយទៅខ្ញុំចូលទៅប្រជុំគណៈរដ្ឋមន្ត្រីហើយនិយាយរួមចូលមកនេះជាមួយនិស្សិតរាប់រយរាប់ពាន់នាក់តែមានស្អីទៅហើយបើខ្ញុំត្រូវគេរើសអើងទៀតហើយបើដាក់ខ្លួនឯងដាច់ឲ្យគេ14ថ្ងៃទៀតអញ្ចឹងដឹកនាំប្រទេសវាមិនទៅយ៉ាងទី1អំពាវនាវឲ្យប្រជាពលរដ្ឋរបស់យើងទប់ស្កាត់ការឆ្លងតាមវិធានការអនាម័យផ្ទាល់ខ្លួនប្រុងប្រយ័ត្នផ្ទាល់ខ្លួននិងក្រុមគ្រួសារជាមួយៗទី2ខិតខំពង្រឹងសមត្ថភាពសេដ្ឋកិច្ចក្នុងស្រុកដែលក្នុងនោះវិធានការតាក់ទងនឹងផលប៉ះពាល់លើវិស័យទេសចរណ៍តែជាវិស័យមួយនៃការជំរុញកំណើនសេដ្ឋកិច្ចការលូតលាស់ខាងសេដ្ឋកិច្ចដោយធ្លាប់តែចំណាយនៅក្រៅស្រុកទៅជាចំណាយក្នុងស្រុករួមចំណាយដោះស្រាយការងារធ្វើនៅតាមភោជនីយដ្ឋានតាមរមណីយដ្ឋាននឹងតាមប្រាំប្រាសាទនានាដែលជួយដោះស្រាយទៅដល់មគ្គទេសទេសចរផងដែរហើយយើងនឹងបន្តការខិតខំដើម្បីធ្វើការជាមួយសមាគមរោងចក្រកាត់ដេរនិងតាមរោងចក្រនីមួយៗដើម្បីដោះស្រាយបញ្ហាអ្នកដែលជួយើងត្រូវបន្តបដាលគេយ៉ាងម៉េចគេផ្ដល់ប្រាក់យ៉ាងម៉េចយើងក៏ផ្ដល់ប្រាក់បន្ថែមយើងចង់ឲ្យបើសិនជាមានការជួឲ្យតកែរោងចក្រដោះស្រាយ 40% រដ្ឋាភិបាលចេញ 20%
នៃប្រាក់អបបរមា190អញ្ចឹងវាបាន520ដែរប៉ុន្តែនៅឯខេត្តសេនុនោះគឺម្ចាស់រោងចក្រចេញដល់50ដូច្នេះយើងចេញតែ10ទេយើងចេញតែ10ទេប្របើសិនជាមានអ្នកឲ្យពោះឲ្យខ្លះវាបង្កើតការទៀមទាបង្កើតការទៀមទារឿងនេះនឹងមានការធ្វើការដោយក្រសួងការងារនិងក្រសួងសេដ្ឋកិច្ចរៃវត្ថុជាបន្តទៀតជាបន្តនៅមានរឿងច្រើនដែលយើងត្រូវដោះស្រាយក៏ប៉ុន្តែនេះគ្រាន់តែជាកដាខ្ញុំនិយាយបន្ថែមលើថ្ងៃមុនហើយមានអាខ្លះកដាខ្ញុំលែងគិតពីរឿងស្អីបើពាក្យអាខ្លះអាខ្លះថាលោកហ៊ុនសែនឲ្យសារហ្នឹងហើយសារចុះហើយមានគិតដល់អញថាអញដាក់កម្មវិធីប្រមាណខែទេពួកចេះវាមានអាស្អីគេណានោះគេវិភាគថាលោកហ៊ុនសែនឲ្យសារហ្នឹងហើយប៉ុន្តែដួងលឿនអានេះទទួលចំណាខ្ញុំអាកម្មវិធីនេះប្រហែលជា1ខែមុនបាទ2ខែមុនឥឡូវបើ2ខែមុនមិនអោយអញនិយាយហើយធ្វើម៉េចអញចង់សួរទៅឯងវិញអញមិនមែនដោយពួកឯងរស់ស៊ីឆ្កឆកដៀតទេហើយចាំថ្ងៃនេះអញនិយាយនៅអាស៊ីអឺរ៉ុបចែកសញ្ញាបត្រដែលកំណត់ការបរិច្ឆេទតាំងពី2ខែមុនថ្ងៃស្អែកជាភាពទៀងទាត់ដែលត្រូវនិយាយជំនួបរវាងនាយករដ្ឋមន្ត្រីជាមួយសិល្បករសិល្បការនេះនៅក្នុងទិវាវប្បធម៌ជាតិ3មីនាដែលកំណត់ប្រចាំឆ្នាំអាពើអញប្រាប់ឯងដល់ថ្ងៃខានស្អែកត្រូវចូលរួមសន្និបាតសុខាភិបាលដែលអញកំណត់2ខែមុននោះអពៅកុំថាអញចេញសាររាល់ថ្ងៃបើហឺនភ្លើហើយអាមួយនោះអានឹងចង់បានប្រពន្ធធ្វើសងទេតែចង់បានប្រពន្ធអានោះអាមួយនេះសងអត់សិលចង់បានប្រពន្ធសំលេងខ្ញុំកណាខ្ញុំមាននិយាយពីរដងជាមួយលូដោយស្រីរុញរੂដោយស្រីឲ្យចេញតស៊ូព្រោះអាត្មាអត់តន់ស្គាល់ជាតិពុំហេផងអានេះខ្លាចជាប់គុកហើយចឹងថាភាសាអសរោះអត់ទេអត់អសរោះទេមកពីលោកឯងនិយាយចឹងបានបែងប្រាប់កម្មវិធីរបស់យើងនេះមិនមែនជាកម្មវិធីកញ្ចក់កណ្ដៀនទេប្រាប់ឲ្យហើយអានេះ2ខែមុនមិនឲ្យនិយាយហ្មងអោអាទៅសពតផ្លូវអានំតាំងពី2ខែមុនដែរហើយត្រូវថ្ងៃ9ហើយអាទិត្យជាប់ទេមើលថ្ងៃនេះថ្ងៃ2អានេះថ្ងៃ3វប្បធម៌ថ្ងៃ4សុខាបាលថ្ងៃ5ធ្វើអីហ៎
ហាទិវាសិទ្ធដរេអូថ្ងៃ5ត្រូវជួបជាមួយក្រុមហ៊ុនវ៉ាងស៊ីព្រឹកគិតចង់លើកតើងាយពោះចាំមើលប៉ុន្តែកំណត់នេះ3ខែមុនតាំងពីមុនដាច់ឆ្នាំតាំងពីខែ12ដើមខែ12ឆ្នាំ2019ព្រឹកថ្ងៃប្រហោះព្រឹកថ្ងៃ5ទៅជួបក្រុមហ៊ុនវ៉ាងស៊ីអារឹងតក្រេតសម្រាប់អីគឺនាំគ្នាប្រជុំរៀបចំមកហើយពេលដល់មកនេះនោះអារឿងពលិទ្ធជនហោះថ្មីពលិទ្ធជនហោះចាស់ដល់ទៅថ្ងៃ6ទិវាសិទ្ធិនារីទៀតអញ្ចឹងកម្មវិធីវាអញ្ចឹងមិនក៏ពួកឯងថាអញនឹងជួសាររាល់ថ្ងៃបើកម្មវិធីអញវាអញ្ចឹងឯងមកបើឯងភ្លើនណាឯងទៅងាប់ឯណាងាប់ទៅរឿងអីឯងនិយាយថាអសរោះតែបើសិនជាយើងមិននិយាយជាមួយពួកអានេះអញ្ចឹងទេវានៅតែប៉ុណ្្នឹងយ៉ាងណាទៅប៉ុណ្្នឹងប៉ុន្តែដោយសារតែពួកឯងអញ្ចឹងហើយបានពួកឯងរត់ចោលស្រុកហើយជឿអញទៅហើយជឿអញមិនបាត់ទៅដោយសារតែឯងវាអញ្ចឹងហើយបានវាអញ្ចឹងហ៎ដោយសារតែអញ្ចឹងហើយបានអាខ្លះជាប់គុកដោយសារតែវាអញ្ចឹងហើយបានអាខ្លះរត់ចោលស្រុកហ៎វាអញ្ចឹងវាតែប៉ុណ្្នឹងបើទោះបីយើងធ្វើត្រូវប៉ុណ្ណារាប់តាំងកីឡាករកីឡាការនេះរបស់យើងបានទទួលមេដាយមាសវាមិនដែលចេះអមមកហើយតើមានរឿងអីខុសតែបន្តិចអានេះជេរបចោលពេញទឹកពេញដីចេញមកកាន់តែយើងនិយាយក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីសូមអំពាវនាវយ៉ាងម៉េចដើម្បីកុំឲ្យពោវាកើតចេញពីអាដៃចេញអនឡាញស្អីនេះខ្ញុំបាននិយាយរស់ស៊ីទៅអនឡាញនឹងរស់ស៊ីទៅអាណិតសុំតកុំឡាយលោករបៀបគឺខ្ទេចត្មងគឺថាអស់ទោះហ្មងអូយហើយគេថាយើងរំលោភសិទ្ធិមនុស្សប៉ុន្តែណៃមានបានមើលច្បាប់អំពីបញ្ហាតាក់ទងនឹងការជួញដូរមនុស្សការពីរាសាប្រពៃនេះទម្រាបប្រឡប់នេះសូមបីទៅនៅក្នុងអាហ្វ្រេសយូថ្ងៃមុនអាហ្វ្រេសយូម៉ែឲ្យចេះបើកតាន់ពេលតាន់មើលអីអាចកំបាំងក្រៅឆាករបស់តារាស្រាប់តែតើគួយមើលអញ្ចឹងមិនក៏ទៅអញ្ចឹងអានេះចង្ហោខាងលើអាខាងក្រោមខ្លីខ្ទេចទាំងអស់ព្រោះអាអ្នកចាប់កាមេរ៉ានោះវាចាប់យូរទៀតអាខាងក្រោមហ្នឹងបានប្រាប់តាវុធាវុធាបាយលេងយ៉ាងយ៉ាងហ្នឹងគឺងាប់ហ่าឈុតដល់ទីវាវប្បធម៌ផងហើយកំពុងតែអំពាវនាវផងហើយ
ខ្វះណាស់តារាឥឡូវមុនពេលឡាយបើថាតារានឹងពាក់មិនសមរម្យទេកុំឡាយហ្មងចាក់ចម្រៀងគាត់ចោលហ្មងទៅណាចឹងបានណាដែងអាប្រធានប្រេសញូក៏វាឲ្យដកចេញប្រព្រឹត្តពី YouTube ពី Facebook ស្អីស្អីដកចេញអស់ណាអូយតើអង្គុយកងតាក់ថាដល់លើកដៃស្ពះវិជាបរតអស់ទោះមកខ្មែរយើងដល់គ្នាស្ត្រីខ្មែរកងតាក់ខ្លាហើយលើកដៃស្ពះវិជាបរតជាប់ណាព្រោះបើសិនទីអង្គុយដាក់ជើងទៅពីវាចង្ហោអញ្ចឹងត្រូវតែកងតាក់ខ្លាលើកដៃស្ពះអញ្ចឹងបានថាអ្នកធ្វើការនៅ Fresh You ក៏ត្រូវតែយកចិត្តទុកដាក់ដែរអាហាត់កំបាំងក្រៅឆាករបស់តារាអប់រំតែគ្រប់ទូរទស្សន៍ទៅកុំឲ្យវាសិចស៊ីលើក្រោមខ្លាំងជ្រុលណាហើយនិយាយឡើងថាវប្បធម៌ខ្មែរអលុំលាចុះបើវប្បធម៌ខ្មែរអលុំលាបើឯងទៅធ្វើអញ្ចឹងទៅម៉េចពេលប៉ុណ្ណាលេសពតខើចមកកប៉ិចហើយអាខាងលើនេះខ្ទេចនៅមើលដឹងកូនណាឯណានេះឈ្មោះអីផោះដឹងផោះប៉ុន្តែឲ្យចាក់ហើយអារីប្លេឡើងវិញវាអត់បានហើយស្ត្រីខ្មែរមែនមែនកងតាក់ខ្លាយលើកដៃណាហើយមិនថាស្ត្រីខ្មែរបរោះក៏ដែរតែលើកដៃសាពះអត់ត្រូវកងតាក់ខ្លាទេតែគ្នាវាស្លៀកក្លេពេកបើកងតាក់ខ្លាទៅវាចង្ហោវារឿងវាចាញ៉ែវាដល់របស់ទៅដល់ទៅពេលយើងធ្វើអញ្ចឹងគេថាយើងហ្នឹងរំលោភសិទ្ធនៃការបង្ហាញរូបភាពណាអញ្ចឹងបានតែប្រាំថាសូមឲ្យអ្នកឯងទាំងអស់គ្នាថតប្រពន្ធអ្នកឯងស្រាប់ឬស្លៀកស្លីបស្លៀកអីមកមកយើងជួយបង្ហោះជួយផ្សព្វផ្សាយអាចជួយហើយសុខចិត្តចេញលុយបោះហើយយកទៅបិទដើមឈើឲ្យហើយហេតុទៅជាពិសេសអាពួកវត្តជុបបតីនិយាយភាសាខ្មែរហើយជាជួនជាតិខ្មែរហើយថតមកប្រពន្ធឯងកូនឯងប្អូនឯងបងស្រីឯងហើយថតជាមកអាចជួយធ្វើហើយធ្វើឲ្យមើលហើយថតប្រាប់មកអញយកទៅបិទដើម7អើគេមើលហើយឲ្យបន្ទោសវប្បធម៌ខ្មែរធ្លាក់ចុះចុះបើយើងស្អែកនេះវាទៅកម្មវិធីវប្បធម៌នោះហើយក៏ប៉ុន្តែបាននិជ្រុលនិយាយក៏ទៅបដោយទៅអាត្រកអូកៃលោស្អែកវាអត់មានពេលព្រោះស្អែកចង់អានសន្តរកថាតែបរោះរឿងវាទីចឹងទេហេប៉ណ្ណបានហើយថ្ងៃនេះបាននាំមកសម្រាប់ជូននិស្សិតដែលជាជ័យលេខ2ត្រូវទទួលសញ្ញាបត្រមានចំនួន1589នាក់ក
ក្នុងនោះមាននិស្សិតពិការចំនួន3នាក់ពិការភ្នែកម្នាក់និងកថ្លង់ម្នាក់ហើយណាក្បួយក្បួយពិការអើជាប់បរិយាយជាប់ស្អីគេនោះមានដាក់បកប្រែមកជាមួយនោះជាប់ត្រាក់អីគេបញ្ញាបញ្ញាបាត់រងហើយរកការងារបានធ្វើអីនៅបាទមានហើយហើយខាន់ណាស់មានហើយដល់ខាន់ណាស់អឺយើងបន្តការកាត់ខំលទ្ធភាពរបស់យើងកាលពីថ្ងៃមុនដូច3នាក់ដែរ3នាក់ដែរពីការជើងម្នាក់និងណែពីការភ្នែក2នាក់ហើយឥឡូវពីការភ្នែក2នាក់និងកថ្លង់ម្នាក់ក្នុងចំណោមនិស្សិតចំនួន1589នាក់នេះក្នុងម្នាក់ម្នាក់ទទួលបានថវិកា50000រៀលហើយបន្ថែមជូននិស្សិតពិការចំនួន3នាក់ក្នុងម្នាក់ម្នាក់ថវិកា10000រៀលណា10000រៀលសង្ឃឹមថានិស្សិតទាំងអស់គឺអត់មានការចំណាយនេះទេណាព្រោះយើងឲ្យអធិភាពចំពោះជនពិការជូនសាស្ត្រាចារ្យនិងបុគ្គលិកចំនួន677នាក់ក្នុងម្នាក់ម្នាក់ចំនួន100000រៀលជូនសាកលវិទ្យាល័យអាស៊ីអឺរ៉ុប5000រៀលជូនវិទ្យាស្ថានជាតិអប់រំថវិកា5000រៀលនេះនេះបាទហើយសូមបញ្ជាក់ឡើងវិញបន្តិចថ្ងៃមុនឲ្យគេមកសិក្សាដើម្បីធ្វើអគារនេះដល់ឥឡូវនេះគឺផ្អាកឡើងវិញហើយផ្អាកមិនធ្វើទេសូមជម្រាបថាមិនធ្វើទេដោយសារតែធ្វើទៅវាអាចប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងនោះដែលជាតំបន់ត្រូវការពារដោយអង្គការ UNESCO ហើយបើសិនបើយើងធ្វើវាចាត់ចូលវាអាចមានការបាក់អានេះបាក់អានោះនាំទៅដល់បញ្ហាទៀតអញ្ចឹងរក្សាតែប៉ុណ្្នឹងទៅបានហើយហើយបើយើងត្រូវការចែកសញ្ញាបត្រច្រើនជាងហ្នឹងយើងទៅវិទ្យាស្ថានជាតិអប់រំអាទៅបច្ចេកវិទ្យាស្ថានបច្ចេកវិទ្យាក៏បានយើងទៅកោះពេជ្រក៏បានដូច្នេះយើងមានកន្លែងហើយយើងមានកន្លែងមិនចាំបាច់អីពេកទេហើយចុងបញ្ចប់ជាមួយនឹងការអបអរសាទរចំពោះវឌ្ឍនភាពនៃសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជាមួយនឹងការអបអរសាទរចំពោះជ័យលាភីដែលទទួលសញ្ញាបត្រនៅថ្ងៃនេះខ្ញុំកណាខ្ញុំសូមប្រគេនពរចំពោះបដិជ្ជគុណប្រសងគ្រប់ព្រះអង្គជួនពរឯកឧត្តមលោកវិទូអស់លោករស្មីនាងកញ្ញាសូមប្រកបដោយពុទ្ធពរនិងពរទាំង5ប្រការអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីគឺគឺអរ
នៅក្នុងកម្មវិធីបន្តទៅទៀតនេះសូមអនុញ្ញាតអង្គពិធីទាំងមូលមេត្តាអញ្ជើញក្រោកឡើងអបអរសាទរពិធីប្រគល់ញាបាតជារមិត្តរូបរបស់សម្តេចតេជោម៉ៅដារិននិស្សិតមែនតូននិស្សិតមេតនេតភត្រានិស្សិតងាយធីកឹមតូឡាញៀនសត្វតាឆតចាដនសុខិនសុភីសម្បត្តិកបណៈនិស្សិតសៀងប៊ុនសាននិស្សិតឈួនរតនានិស្សិតកានច័ន្ទករណានិស្សិតឌីពុទ្ធិរតនិស្សិតជីគុននីសូមជួយនិស្សិតអង្គវណ្ឌឿននិស្សិតងីស្រីលីនិស្សិតងួនកឹមស្រុននិស្សិតលឹមកៅនិស្សិតលីយូងីននិស្សិតសារីរេជនីនិស្សិតថៃផល្លានិស្សិតផុនគុំគានិស្សិតច័ន្ទពុនឌឺនិស្សិតងឹកភិរុននិស្សិតផនច័ន្ទថានិស្សិតមុតម៉ារីដានិស្សិតផុនសៀកលេងនិស្សិតសុកច័ន្ទធូនិស្សិតង៉ែតមូនីវ័តនិស្សិតផូនបូណានិស្សិតជ័យនិមលនិស្សិតសិតច័ន្ទផូលីនិស្សិតអុកតារាជាតានិស្សិតកុយសុជាតានិស្សិតបោប៊ុនថននិងនិស្សិតច័ន្ទសុភាThank you.
ាបន្តខ្ញុំបាទសូមអនុញ្ញាតគ្រប់ជើញអាដាមបណ្ឌិតឌួងលៀងប្រធានក្រុមប្រឹក្សាភិបាលនៃសកលវិទ្យាល័យអាស៊ីអឺរ៉ុបបាទដើម្បីនឹងឡើងទទួលអំណោយថវិកាជានួតរូបពីសម្ដេចអគ្គមហាធនបតីតេជោប្រធានយុរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាទសូមអបអរសាទរចំពោះអំណោយអញ្ជើញនិវត្តវិញរបស់សម្ដេចតេជោយុរដ្ឋតីសូមអបអរសាទរបាទបាទ